ជួបគ្នាជាថ្មីនៅអភិនិហាដូរជីវិតដេ8ណាអត់ដេ9ចង់នឹងចង់បងភ្លេងបងឲ្យបានព្រោះវងភ័ក្របានដិតជួបអារម្មណ៍បេះដូងរូលដូចភ្លើអូឆែកដឹងហេតុអ្វីខ្ញុំរំភើបលេះទេទាំងស្អាតស្រស់ស្រតុនបងមានមុនស្នាពេលបាននៅក្បែរគ្រូអូនសែនអភ័យតែបងនៅប្រងើយដូចមិនទាំងវៃរកពីសំដីធ្វើឲ្យអូនរឹតតែក្នុងអូហូហូពេលនេះអូនលេងឡងក្នុងអូនលងស្នាបងតែមិនអូននៅតែមិនព្រមចុះចាបងធ្វើងងក់បាញ់ឈឺគួរឲ្យអូនខ្នាអូនត្រូវចុះចាំមិនស្រលាញ់បងមិនបានសូមស្មត់ថាស្នេហាតែរួមបងមួយចេះស្រីទៅណោចេះអូនឡើងលើមេឃឬស្រីដីក៏ចាប់ថ្លៃឲ្យបានក៏យ៉ាងបងឃ្លាតពីអូនឡើយខ្លាំងណាស់ចង់បំភ្លេចបងឲ្យបានព្រោះវងភ័ក្របានដិតជាប់អារម្មណ៍បេះដូងរូលដូចភ្លើងអូឆែកដាងំហេតុអ្វីខ្ញុំរំភើបលេះទេមិនស្អាតស្រស់ស្រតុបងមានមុនស្នាពេលបាននៅក្បែរទ្រូងអូនសែនអភ័យតែបងនៅប្រងើយដូចមិនទាំងវ័យរកពីសំដីធ្វើឲ្យអូនរត់តែក្នុងអូហូហូហូពេលនេះអូនលេងលងក្នុងអូនលងស្នាបងតែឆ្នោតនៅតែមិនព្រមចុះចាអូយបានហើយមកមកបានហើយរំមកបាក់សិនរំបន្តិចសិនចាំចូលដល់ប្រធានបတ်យើងនេះយូរណាស់លោកមិនក៏ក្រយប់ម្លងចាំតិចទេចាំចូលប្រធានបတ်យើងណាបាត់នឹងណាតាមម្ដងនេះខ្ញុំអត់ហ៊ានបែកខ្នងចំទេខ្នងវាលពេកហ៎ខ្នងវាលពេកអត់ហ៊ានបែកក្រោយអស់ទេជំរាបសួរនេះរួចចាជំរាបសួរអូនម៉េចក៏ក្រយប់ម្លឹង
รมของยุคนี้ยุคนี้ยุคนี้พิเศษนะยุคนี้สบายนะจุดสังสารขยุ่มมาดองขยุ่มพี่อาวิกน้องโอ้ยบ้านนะចូលដល់មេប្រធានបတ်យើងមកទៅកុំឲ្យខាតពេលវេលាយូរណាយើងដល់ថ្ងៃនេះយើងដល់ day ហ្មងយើងដល់ day 9ហើយ day 9គឺជាអន្លង់នៃការគិតតើអ្វីខ្លះដែលជាអន្លង់នៃការគិតអ្វីខ្លះដែលយើងគួរតែជៀសវាងអ្វីខ្លះដែលយើងទទួលបានហើយយើងគួរតែអនុវត្តវិធោអ្វីខ្លះដែលក្នុងខ្លួនយើងមានភាពល្អហើយយើងគួរតែអនុវត្តតាមចាំផ្លែតសិនណាជួយណែគ្រូអរគុណអរគុណច្រើនអូនអរគុណអរគុណសម្រាប់ឆាប់ចាំផ្លែតណាអ្នកនរគ្នាអញ្ចឹងដេដេនេះគឺរតពិសេសមែនតើហ្មងយីរួមទៅអភិនិហាបដូរជីវិតគ្រប់ដេទាំងអស់គឺរតតែពិសេសពិសេសគ្រប់ថ្ងៃថ្ងៃណាក៏ជាថ្ងៃដែលពិសេសថ្ងៃណាដែលថាអូគឺជាថ្ងៃដែលថាគួរតែដាស់តាមគឺជាអន្លង់ទាំងអស់ណាអីទៅដល់ខ្ញុំទៅដល់ក្នុងយុគនេះដែលអ្នកគឺរត់តែពិសេសអូខេឈប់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 រោផ្លែយើងដាក់ហ្មងទៅកុំឲ្យខាតពេលវេលាយូរណាចឹងហេឡូមេចាសុស្ដីចាំរស់មួយមេម្ដងប្រងតបានរមហើយរមហើយថ្ងៃខាសាលាសុំហើយសុំហើយទីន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 ហើយអញ្ចឹងថ្ងៃនេះយើងដល់អភិនិហាដេ9ណាអូចង់ទៅដេ8ដឹងមិនដេ8ណានេះអញ្ចឹងសម្រាប់ដេ9នេះគឺជាអន្លង់នៃការគិតតើអ្វីខ្លះដែលជាអន្លង់នៃការគិតអ្នកនរគ្នាត្រូវដឹងថាអន្លង់នៃការគិតគឺវាមានច្រើនសពបែបយ៉ាងអញ្ចឹងអ្នកខ្លះគិតអូគិតនេះគិតនោះអ្វីដែលសំខាន់ជាងគេអ្វីដែលធ្វើឲ្យយើងឈានជើងទៅរួចអ្វីដែលធ្វើឲ្យយើងនៅតែ comfort zone នេះខ្លះគឺគាត់សុខចិត្តប្រើជីវិតដែលដែលដែលជីវិតដែលពីប្រមាណឆ្នាំមុនហើយក៏នៅតែការគិតបែបហ្នឹងនៅតែដែលគិតថាអូវាសនារបស់យើងជីវិតគឺអីពឹងផ្អែកទៅលើប្រេងវាសនាគេចាមកមិនគឺអញ្ចឹងជីវិតរបស់មនុស្សម្នាក់ម្នាក់ព្រមលិខិតចារួចហើយថាយើងត្រូវតែមានថាយើងត្រូវតែក្រទោះជាយើងខំប្រឹងយ៉ាងណាក៏វានៅតែក្រទោះជាយើងខំប្រឹងយ៉ាងណាក៏វានៅតែប៉ុណ្ណឹងព្រោះវាបានចារួចហើយទោះជាយើងធ្វើមិនក៏នៅតែប៉ុណ្ណឹងដែរមិនបាច់ខំប្រឹងទេព្រោះព្រមលិខិតចាមកហើយប៉ុន្តែចំពោះអភិនិហាបដូរជីវិតគឺអត់បានពីបែបនឹងទេវាសនារបស់យើងភពប្រេងសំណាងគឺនៅលើកំដាប់ដៃយើងតែម្នាក់គត់កំដាប់ដៃយើងថាយើងគួរទៅដើរផ្លូវណាយើងគួរទៅជ្រើសផ្លូវណាតើយើងគួរធ្វើម៉េចបានទៅដល់យើងមានភាពជឿជាក់យើងជឿថាសំណាងគឺបានមកពីពាក្យថាសាងចុះបើសិនតែយើងសាងល្អគឺយើងនឹងបានល្អសំណាងគឺទីពាក្យមកពីពាក្យសាងមិនមែនសំណាងអូព្រំលិខិតជាអ្នកកំណត់មកអូមកពីចិត្តមុននេះមកពីចិត្តមុនខ្ញុំអត់បានធ្វើបន់ល្អអង្គគេទេបានចិត្តនេះកើតមកអាក្រក់ចិត្តនេះកើតមកអាក្រក់ហើយកូនអ្នកក្រទៀតមិនថែមតែក្រទេពេលបានប្តីប្តីក្រទៀតសាងមកអស់ហើយគេចាក់អស់ហើយមិនបាច់ខំប្រឹងទេអូយខំរោមិនទៅខំដែរប៉ុន្តែរោទៅវិខាតវិខាតអូយមិនបាច់រោទេ
នៅតែប៉ុណ្្នឹងណាយើងនៅតែ comfort zone យើងអត់ព្រមអភិវឌ្ឍខ្លួនឯងអញ្ចឹងការដែលមិនអភិវឌ្ឍខ្លួនឯងការដែលមិនចេញពី comfort zone ដោយសារតែមានមូលហេតុរបស់វាស្អាតអ្នកគ្រូអរគុណបងថ្ងៃមកស្អាតអរគុណច្រើនអូនអរគុណអញ្ចឹងចំពោះថ្ងៃនេះគឺអីជំហានទី1គណៈអ្នកគ្នាគឺអត់ព្រមទទួលនៅយកនៅគណិតថ្មីអត់យកគណិតថ្មីទេអូម៉ែរួចចេញឡាយពឹបពឹបច្បាប់នៃធម្មជាតិច្បាប់ទំនាញអីគេច្បាប់ស្រូបទាញវាមានប៉ុន្តែយើងមិនយើងអត់ព្រមទទួលយកទេមានហើយគេប្រាប់ហើយបានលឺហើយបើអ្នកខ្លះគាត់ដែរដឹងអត់ដឹងលឺអ្នកខ្លះលឺហើយអឺឈួតឈួតមែនតាច្បាប់នឹងឈួតវាមិនដែរមានច្បាប់ស្រូបទាញវាមិនដែរគិតអីបាននឹងអូបើសិនតែគិតអីបាននឹងមែនមនុស្សម្នាក់នេះមិនដែរមានអាណាក្រទេអាណាចង់ក្រគេចង់បានតែមានដូចគ្នាហ្នឹងប៉ុន្តែសួររាល់ថ្ងៃថាខ្លួនឯងរាល់ថ្ងៃកំពុងតែគិតអីគិតពីអ្វីដែលខ្លួនចង់បានឬក៏គិតពីអ្វីដែលយើងមិនចង់បានសាកទៅសម័យមើលខ្លួនឯងសាកទៅគិតមើលសាកទៅឆែកមើលខ្លួនឯងម្ដងទៀតមើលថារាល់ថ្ងៃខ្លួនឯងគិតពីគោលដៅគិតពីអ្វីដែលយើងចង់បានឬក៏គិតពីអ្វីដែលយើងមិនចង់បានមែនហើយបងសំឡាញ់អញ្ចឹងចំពោះថ្ងៃនេះយើងបានឃើញហើយអូជំនាញច្បាប់ស្រូបទាញប៉ុន្តែយើងអត់ព្រមយកទទួលគំនិតថ្មីទេយើងចង់នៅតែជីវិតរដាលរដាលយើងចង់នៅតែប៉ុណ្ណឹងអូថ្ងៃទី1គេធ្វើអីឲ្យនៅក្នុងរលកទាំង5កតញ្ញូដឹងគុណក្តីស្រឡាញ់នោះប៉ុន្តែយើងថាអូខ្ញុំមានតាខ្ញុំមានហ่าនឹងវាមិនដែរគ្រាន់តែការកតញ្ញូដឹងគុណគ្រោះអាការស្រឡាញ់ធ្វើឲ្យយើងផ្លាស់ប្ដូរគ្រោះរលកទាំង5ធ្វើឲ្យយើងផ្លាស់ប្ដូរជីវិតសាកអនុវត្តមើលមើលសាកទៅមើលថ្ងៃទី1មកដេទី1មកគេឲ្យធ្វើមិនខ្លះអូវាមិនដែរគ្រាន់តែការស្រឡាញ់ធ្វើឲ្យយើងផ្លាស់ប្ដូរយករាល់ថ្ងៃខ្ញុំស្រឡាញ់ដែរតាខ្ញុំមានក្តីស្រឡាញ់ប៉ុន្តែមិនដែរគិតថាខ្លួនឯងរាល់ថ្ងៃស្រឡាញ់ខ្លួនឯងឬក៏ស្រឡាញ់ខ្លួនឯងច្រើនជាងឬក៏ស្រឡាញ់អតីតច្រើនជាងដែរគេឲ្យមានការស្រឡាញ់ការដឹងគុណសេចក្តីសុខភាពរីករាយប្រាប់ថាស្រឡាញ់ស្រឡាញ់ហើយប្រាប់ថាស្រឡាញ់ទៀតដើម្បីឲ្យយើងនេះធ្វើអ្វីៗដើម្បីមនុស្សជាទីស្រឡាញ់របស់យើងហើយដើម្បីខ្លួនយើងមិនមែនថាអូស្រឡាញ់តែគេខ្លួនឯងមិនស្រឡាញ់ទេអត់ច្បាប់នៃការស្រូបទាញឲ្យយើងស្រឡាញ់ទាំងអស់ឲ្យយើងស្រឡាញ់អ្នកដែលនៅជុំវិញខ្លួនស្រឡាញ់មនុស្សរួមលោកស្រឡាញ់ទាំងអស់អញ្ចឹងយើងអត់ព្រមទទួលយកគំនិតថ្មីវាមិនដែរដោយពីមុនពេលដែរលោកញូតនថាផែនដីមានរាងមូលមិនដែរមានអ្នកណាជឿទេវាមិនដែរផែនដីមានរាងមូលផែនដីវាសប៉ែតយើងមិនដែរទទួលយកគំនិតថ្មីទេសំបីតែគេរាល់ថ្ងៃគេទៅធ្វើបានហើយគេបាត់វិសោធន៍អូនេះនោះនេះនោះថាផែនដីមានរាងមូលវិញផែនដីរាងមូលដូចមិនសមប៉ុន្តែអ្វីដែលត្រូវគឺផែនដីវានឹងមូលគឺវាត្រូវហើយមិនដែរអុយមើលទៅដូចមិនសមវាដូចអត់សមអុយវាមិនដែរសម្រាប់យន្តហោះរាល់ថ្ងៃហោះហើយគេថាចង់ឲ្យមនុស្សចេះហោះដៃអាចហោះបានយើងថាអូវាឈួតហើយវាឈួតសំបីតែពេលដែលគេធ្វើហើយជាយន្តហោះមកអូយឆ្ងល់ដល់នេះមិនទៅណហេតុអីណហេតុអីក៏ដៃអាចហោះទៅលើអាកាសបានអានោះយើងធ្វើរួចហើយមានផោះតាំងរួចហើយមានផោះតាំងរួចហើយប៉ុន្តែយើងនៅតែស្ទាក់ស្ទើរតរតែចេញជាផោះតាំងបានយើងជឿអូមានមែនមានមែនមានមែនដោយ Facebook អញ្ចឹងបើសិនគេប្រាប់អូចង់ឲ្យមានទូរស័ព្ទមួយនេះដើម្បីអីគ្រាន់តែយើងខលទៅឃើញគ្នាអាចបង្ហោះរួចគ្នាឃើញបានមិនបាច់ដោយលើកមុនអូច្រឡំលេខតាមទូរស័ព្ទខលជួបណាត់ជួបគ្នាអីនេះនោះគឺមិនបាច់
ប៉ុន្តែដោយសារអីដោយសារតែគេមានភាពជឿជាក់គេគិតថាអាចធ្វើបានគេគំនិតរបស់គេអត់នៅដែរមិនដែរទេគេមើលអីដែលជាបញ្ហាបញ្ហារាល់ថ្ងៃមនុស្សបៀតមិនអញ្ចឹងគេនឹងប្រងព្យាយាមដោះស្រាយបញ្ហាពីច្រើនមនុស្សដែលមិនជោគជ័យគឺខ្លាចបញ្ហាបំផុតខ្លាចបញ្ហាណាអូយដូចល្ងឹតអញ្ចឹងហេតុអីបានជាបងប្អូនតកោរៃអាចធ្វើអំពូលភ្លើងបានដោយសារថាភាពល្ងឹតគឺជាបញ្ហារបស់មនុស្សគេគិតថាអូបើសិនជាមានភ្លើងបំភ្លឺមួយនេះភ្លើងបំភ្លឺសម្រាប់ឲ្យគេមើលសេអីបានឬក៏មើលអីបានមិនដឹងជាល្អយ៉ាងណាទេណោះគេគិតឃើញគេដោះស្រាយនៅពីបញ្ហាប៉ុន្តែយើងអត់ព្រមទេយើងអត់ព្រមទទួលយកប៉ុន្តែគេទទួលយកគេចង់អភិវឌ្ឍគេអត់ចង់នៅ comfort zone គេអត់ចង់នៅស្ថានភាពដដែលៗទេគេចង់ធ្វើអ្វីដែលល្អគេចង់ធ្វើអ្វីដែលអស្ចារ្យអញ្ចឹងសាកទាំងអស់គ្នាមិនមែនមនុស្សតិចអ្នកទេដែលមើលការ live វីដេអូដែលតាកតោងច្បាប់ស្រុកទាញដែលថាឈួតសខាសាលាអូទៅសខាសាលាទៅអីទៅទៅដល់រំតរេកគេបោកយកទៅលុយស្អីគេវិធីសាស្ត្រជោគជ័យស្អីស្អីចេះតែជឿអូចេះតែជឿគេទៅយើងអត់ព្រមទទួលយកសាកអ្នកទាំងអស់គ្នាសាកជឿមើលសាកទៅចូលរួមសខាសាលាម្ដងមើលគេផ្ដល់ជាគំនិតឲ្យយើងគេផ្ដល់ជាអីធម្មពលឲ្យយើងដែលយើងត្រូវទទួលយកមកដើម្បីអភិវឌ្ឍខ្លួនឯងដើម្បីយើងគិតថានេះវាអញ្ចឹងគេធ្វើអញ្ចឹងធ្វើមិនបានជោគជ័យសាកទទួលយកគំនិតថ្មីថ្មីមកដើម្បីអភិវឌ្ឍគំគិតអូវាក្មេងណាម៉ែរួយទៅអាយុប្រហែល31ហ្នឹងអញអាយុ40ហើយអញហើយវាមិនដែរយើងប្រកាន់តែនៅគំនិតដដែលប្រកាន់នៅតែគំនិតចាស់យំអត់ប្រោមអភិវឌ្ឍខ្លួនឯងសាកប្រឡែងមើលសាកអនុវត្តមើលមិនបាច់ចាំមើលអភិនិហាទេមើល21ថ្ងៃផ្លាស់ប្ដូរជីវិតក៏បានដែរវាមិនដែរគ្រាន់តែសុំតោខ្លួនឯងនឹងវាធ្វើឲ្យជីវិតដូរអូចុះរាល់ថ្ងៃយើងធ្វើខុសអីចំពោះខ្លួនឯងខ្លះយើងដែរស្រឡាញ់ខ្លួនឯងនេះយើងដែរឃើញម្នាក់នេះស្អាតទេយើងដែរឃើញម្នាក់នេះអស់ចាយពីមុនមកទេឃើញគេល្អគ្រប់យ៉ាងខ្លួនឯងអាក្រក់គ្រប់យ៉ាងខ្លួនអ្នកផ្សេងអាចធ្វើបានប៉ុន្តែយើងមិនអាចធ្វើបានទេយើងមិនអាចធ្វើអានយើងវាអន់យើងវាមិនស្អាតយើងនេះយើងនោះសុស្ដីចាស់សម្លាញ់ចាស់សុស្ដីស្អាតណាស់បងអរគុណច្រើនសម្រាប់ការសិក្សាអត់ដែរឃើញអញ្ចឹងពីថ្ងៃនេះតើអ្នកដែលថាមើលការ live វីដេអូមួយនេះអ្នកដែលអត់ទាន់បើកគំនិតថ្មីរបស់ខ្លួនឯងអត់ព្រមទទួលយកនៅគំនិតថ្មីទេសាកម្ដងមើលចុះបើយើងរស់នៅជាមួយជីវិតបែបនេះជីវិតបែបគិតអវិជ្ជមានអវិជ្ជមានរាប់ឆ្នាំហើយជីវិតយើងនៅដដែលសាកជឿមើលសាកជឿគិតអ្វីដែលល្អមើលអូវាមិនដែរគិតល្អបានល្អទេបើគិតល្អបានល្អមែនបាច់ទេអ្នកណាដែលទៅចង់បានអាក្រក់ចង់បានតែល្អទាំងអស់សាកគិតល្អមើលសាកបើកផ្លូវបើកគំនិតបើកចិត្តដើម្បីទទួលយករឿងល្អៗគំនិតល្អៗគេឲ្យធ្វើមិនថ្ងៃទី1ឲ្យធ្វើមិនឲ្យសំណឹកដឹងបនថ្ងៃទី1ឲ្យសំតោខ្លួនឯងឲ្យសរសើរខ្លួនឯងឲ្យប្រូក្រាមដែរវាមិនដែរគ្រាន់តែសរសើរខ្លួនឯងខ្លួនឯងដែលមិនចេះឲ្យសរសើរខ្លួនឯងសរសើរមិនកើតទៅបើខ្លួនឯងមិនអីអស្ចារផងដល់សរសើរមិនទៅការដែលគេឲ្យសរសើរខ្លួនឯងយូរសរសើររាល់ថ្ងៃរាល់ថ្ងៃអូខ្ញុំនេះស្អាតនៅពេលដែលយើងសរសើរខ្លួនឯងថាស្អាតអូយអញឥឡូវអត់ទាន់ស្អាតទេចុះធ្វើបានស្អាតទៅណាអូតលិបផលិតផលអូគេប្រាប់ថាដៃមិនគ្រីមទេអូហ្គោលទេប្រាទៅមុខស្អាតសាក់លៀបមើលដើម្បីស្អាតយើងសាអូខ្លួនឯងស្អាតអូខ្លួនឯងប៉ាកែអូថ្មីមិនប៉ាកែទៅថ្មីមិនប្រាស្បាត់ស្រុកទីបានទូអត់ខិតខំរៀនអូខ្លួនយើងនេះជាមេក្រុមដល់ល្អចុ
ធ្វើមិនដឹងថាយីមេក្រុមដល់ល្អទៅនៅពេលដែលយើងប្រូក្រាមខ្លួនឯងខ្លួនឯងវានឹងមានគំនិតមួយថាអូយើងត្រូវធ្វើមិនដើម្បីឲ្យដូចនៅអ្វីដែលយើងចង់បាននៅអ្វីដែលយើងប្រាថ្នាអូខ្ញុំចង់ខ្លាចទៅជាប្រពន្ធល្អចង់ខ្លាចប្រពន្ធល្អជាម្ដាយរបស់ល្អយើងសាកមកខ្ញុំជាស្ត្រីម្នាក់ដ៏អស្ចារ្យខ្ញុំជាប្រពន្ធល្អចុះបើប្រាប់ខ្លួនឯងរាល់ថ្ងៃថាខ្លួនឯងនេះប្រពន្ធល្អចុះទៅវើរាល់ថ្ងៃធ្វើអីបានខ្លះហើយអូយពីមុនអញនិយាយមិនល្អមួយប្តីឥឡូវនិយាយល្អមួយប្តីសិនចង់ធ្វើប្រពន្ធល្អអូយពីមុនធ្លាប់វាយកូនឥឡូវកាត់ឆក់វាយកូនអូពីមុនអត់សូវបរៀនកូនឥឡូវបរៀនកូនអើជាកូនដល់ល្អអូយកូនដល់ល្អធ្វើមិនចេះកូនដល់ល្អធ្វើមិនជួយសម្រាប់បន្ទុកឪពុកម្តាយកុំឲ្យគាត់ពិបាកចិត្តម៉ែឲ្យរាល់ថ្ងៃម៉ែឲ្យរាល់ថ្ងៃមិនបាច់ថាអូចង់បានលុយកូនទេឲ្យតែគ្រូសាកូនមានសុភមង្គលឲ្យតែប្តីប្រពន្ធចេះស្រឡាញ់គ្នាអូពួកគាត់ទៅសប្បាយចិត្ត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 ណាស់ទៅហើយឲ្យគាត់សប្បាយចិត្តមិនធ្វើជាកូនល្អអញ្ចឹងនិយាយធ្វើជាកូនល្អមើលការប្រូក្រាមខ្លួនឯងមិននិយាយឲ្យយើងអត់ធ្វើទេបើសិនតែយើងនិយាយប្រាប់ខ្លួនឯងរាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃអូអញជំនួសឆ្លាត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 ប៉ុន្តែបាត់ចេញសកម្មភាពអីខ្លះវាមិនដែលសាកនិយាយខ្លួនឯងតែបាត់ថានិយាយអត់ជឿអានឹងមែនប៉ុន្តែនៅពេលដែលនិយាយហើយជឿហើយចាប់ដើមរកឃើញខ្លួនឯងហើយចាសុស្ដីអាម៉ៃអូនវាអញ្ចឹងចាំបានគេឲ្យប្រូក្រាមខ្លួនឯងអញ្ចឹងចំពោះអ្នកដែលមើលការ live វីដេអូអ្នកដែលថាអត់ជឿទឿលើច្បាប់ស្រោបទាញអ្នកអត់ជឿតន់អឺមិនចេះនេះអត់តន់ជឿលើវិធីអនឡាញថាវាស្ដុកស្ដំការលក់អនឡាញគឺជាលោកអស្ចារ្យសាក់ជឿហើយបើកចិត្តឲ្យទូលាយបើកចិត្តឲ្យទូលាយមកទទួលយកគេឲ្យធ្វើមិនធ្វើតាមនឹងទេទេអូបើគេថាឈួតវីដេអូដល់ខាងក្រៅមួយទៀតអញ្ចឹងមានអ្នកខ្លះគឺគាត់អត់ទទួលយកនៅគំនិតថ្មីគាត់នៅគំនិតថ្មីគឺគាត់បដិសេធអញមិនធ្វើតាមដាច់ខាតវាមិនដែលវាមិនដែលឡាវាមិនដែលឡាមិនដែលសបបែបសបយ៉ាងវាមិនដែលឡាគ្រាន់តែគិតថាចង់បានឡានបានឡានទេចុះបើសិនតែយើងចង់បានឡានឆ្នាំនេះអូយឆ្នាំ2020យើងចង់បានឡានមួយគ្រឿងឯងចង់បានឡានចង់បានឡានអ៊ូឡានវាចេះឡានវាចុះសម័យមើលអូយឡានអញចេះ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 ពណ៌នេះពណ៌នោះអញជីកអញចង់បានឡានពណ៌សលុចស៊ីពេលអញទៅទិញមិនអារម្មណ៍បែបមិនអូយអញស្លៀកពាក់បែបមិនទៅបើកឡានណោះណដៃអញពាក់អញ្ជិនអីគេអញ្ជិនពេចស្អីស្អីអ្នកណាអង្គុយចិត្តយើងអូយើងទៅចតកន្លែងផ្ទះចតកន្លែងណាវាមិនដែលគ្រាន់តែដេកមโนបានទេវាមិនដែលសាក់គិតម្ដងមើលច្បាប់ស្រោបទាញមិនដែលឲ្យដេកមួយមើលដេកសម័យអីចង់បាននេះចង់បាននោះទេប៉ុន្តែនៅពេលដែលយើងចង់បានអីមួយយើងគិតយើងចង់បានវានឹងចេញវិធីឲ្យយើងត្រូវធ្វើតែយើងធ្វើមិនតាមឡាននោះហ៎យើងរកថ្ងៃប្រកបមុខរបរអីដែរលក់អនឡាញអីជាអ្នកធ្វើការអីអូរកថ្ងៃអញចាយមិនដែរអូចាយឈឺឈីណាចាយមួយខែមិនដែរសល់អីបោះលុយមកពីណាទិញអូបានធ្វើការបន្ថែមមុខរបរមួយទៀតសិនដូចខ្ញុំពីមុនអញ្ចឹងខ្ញុំជាអ្នកធ្វើការខ្ញុំចង់បានជីវិតមួយអស្ចារ្យជីវិតមួយដែលស្ដុកស្ដាប់អូចង់ជីឡានចង់ជីអីបានធ្វើការថាវាអាចបានទេណោះអូអញ្ចឹងមានតែបន្ថែមការងារមួយថ្មីអូបានអញ្ចឹងបន្ថែមអនឡាញអនឡាញទៅចូលជាមួយអ្នកណាទៅណោះចូលជាមួយម៉ែរួយចូលជាមួយក្រុមហ៊ុនរួយ Infinity បានបានចូលជាមួយរួយ Infinity ក៏មិនមានថ្ងៃនេះដែរចាអានេះក៏ដោយសារតែអីដោយសារតែយើងនេះបើកចិត្តបើកគំនិតបើកបេះដូងបើកសក់បែបសក់យ៉ាងហ្មងបើកមកដំហឹងហ្មងឲ្យចូលមកគ្រប់ច្រកលហកមកយើងការងារក៏បានអូការរកអនឡាញក៏បានទៀតថាសួរថាបើយើងមិនចង់បានអីទេអូប៉ុណ្ណឹងក៏បានដែរសួរថាការដែលយើងអភិវឌ្ឍទៅមុខទៀតមានអត់
អត់ទេនៅតែប៉ុណ្ណឹងប៉ុណ្ណឹងក៏បានដែរប៉ុណ្ណឹងក៏ល្អដែរប៉ុណ្ណឹងក៏ស៊ីគ្រប់ដែរអូចុះបើកូនទៅមុខទៅកូនក្រទៅធ្វើម៉េចទៅអានឹងជារឿងរបស់វាមកពីសម្ពីបនវិវាវិចិត្រមុនតាមកពីវាធ្វើប៉ុនបានល្អបានជាវាកាត់មកចំយើងក្រហើយផ្សេងវាប៉ុនល្អមែនវាបានប្តីបានប្រពន្ធអ្នកមានហើយមិនបាច់ខ្វល់ទេរឿងកូនគឺរឿងកូនរឿងយើងគឺរឿងយើងយើងនឹងហើយគឺជាមនុស្សអាត្មានិយមប៉ាត់មិនហើយបងយើងនឹងហើយជាមនុស្សអាត្មានិយមអញ្ចឹងអានេះគឺក្រំតែជាដែលយើងមិនព្រមទទួលយកគំនិតថ្មីគឺមានមួយនឹងមួយទៀតទទួលយកហើយអូខ្ញុំដឹងហើយថាច្បាប់នឹងវាអញ្ចឹងមែនព្រោះកាលតែខ្ញុំនៅក្មេងណាកាលនោះខ្ញុំចង់បានកង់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 សັບតពូរបស់ខ្ញុំទិញឲ្យខ្ញុំចង់បានទូរស័ព្ទអូសម័យចង់បានទូរស័ព្ទទូរស័ព្ទអូចង់បានទូរស័ព្ទទូរស័ព្ទប៉ារបស់ខ្ញុំទិញឲ្យអូយមានមែនតើច្បាប់ស្រូបទាញឈប់សម័យទឹកមួយសិនអបធម្មឡើងហើយអបធម្មឡើងកម្មវិធីដល់ខលចេះឈឺងាញ់យើងបានមើលហើយអូយមើល21ថ្ងៃផ្លាស់ប្ដូរជីវិតមើលហើយអូយមានក្តីសុខម្ល៉េះចាប់ផ្ដើមស្រឡាញ់ខ្លួនឯងចាប់ផ្ដើមមើលឃើញអូយប្តីអញល្អម្ល៉េះចាប់ផ្ដើមអូយឃើញកូនអញល្អអ្នកធ្វើការល្អចាប់ផ្ដើមឃើញល្អគ្រប់បែបសពយ៉ាងចាប់ផ្ដើមឃើញណាចាប់ផ្ដើមជឿអូជឿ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 លើច្បាប់ស្រូបទាញជឿប៉ុន្តែនៅពេលដែលមានប្តីថាអូនឯងឈួតទេដឹងអឺអូយអញមិនចឹងអញឈួតមែនទេដឹងមិត្តភក្តិថាអ្នកឯងឈួតហើយអូយអ្នកនឹងក៏ថាអញ្ចឹងអ្នកនឹងក៏ថាអញ្ចឹងមិនទៅណោះអញឈួតមែនដឹងចង់លក់ផលិតផលអនឡាញនៅពេលដែលចង់លក់ពឹបនៅពេលដែលប្តីថាមិនឲ្យលក់យើងក៏មិនលក់អឺជឿទៅលើច្បាប់ស្រូបទាញជឿតារាល់ថ្ងៃប្រើកោដៃមិនតាប្រើទៅល្អប៉ុន្តែអត់ហ៊ានលក់ផងពុះប្តីឲ្យលក់ជឿទៅលើច្បាប់ស្រូបទាញយើងជឿ 100% ប៉ុន្តែនៅពេលដែលមជ្ឈដ្ឋានខាងក្រៅមកយើងមិនអាចជំនះនឹងមជ្ឈដ្ឋានខាងក្រៅបានដោយសារអីដោយសារតែយើងមិនទុកចិត្តលើខ្លួនឯងភាពមិនទុកចិត្តលើខ្លួនឯងគឺវាធំធេងមែនតើហ្មងខ្ញុំចង់លក់ផលិតផលអនឡាញផលិតផលម៉ែរួយគេថាល្អប្រើទៅលក់ទៅមុខស្អាតលក់ទៅជីវិតដូរជីវិតផ្លាស់ប្ដូរប៉ុន្តែនៅពេលដែលប្តីហាមអត់ហ៊ានលក់ដឹងថាគំនិតដឹងថាច្បាប់ស្រូបទាញល្អប៉ុន្តែយើងមិនអាចប្រឆាំងនឹងបរិយាកាសខាងក្រៅបានមិនអាចប្រឆាំងនឹងពុកម្ដាយបានអាចប្រឆាំងនឹងប្តីបានអាចប្រឆាំងនឹងប្អូនប្រុសប្អូនស្រីដែលអ្នកជំនាញខ្លួនបានតែគេមើលមកមកយើងថាយើងជាមនុស្សឆ្កួតយើងមិនអាចទទួលយកបានការពិតមួយនឹងយកទទួលយកបានយើងមិនអាចទទួលយកបាននៅពេលដែលមិត្តភក្តិយើងថាយើងក៏ប្រឡែងមិនរៀនមិនសូត្រទៅដោយសារតែយើងមិនទុកចិត្តលើខ្លួនឯងមិនជឿជាអូច្បាប់ស្រូបទាញមែនតើប៉ុន្តែប្រើបានតែម៉ែរួយទេដឹងខ្ញុំប្រើមិនបានទេខ្ញុំប្រើមិនបានទេវាជឿប៉ុន្តែយើងអត់ទុកចិត្តលើខ្លួនឯងយើងគិតថាខ្លួនឯងវាធ្វើមិនបានចង់លក់ផលិតផលប្តីមិនឲ្យលក់អឺអញអត់ហ៊ានលក់ទេជួបអញលក់ទៅខាតទៅជួបអញប្រើច្បាប់ស្រូបទាញយកមកដល់ទៅអត់មានអ្នកទិញទៅយកទៅដល់អត់មានអ្នកទិញទៅប្តីអញថាអឺអញថាបងថាកុំឲ្យលក់អីអញប្តីណានិយាយអញសម័យនេះបងថាមិនឲ្យលក់មិនឲ្យលក់ហើយអញនៅតែលក់ទៀតតែចេះឃើញអត់អូនអញអត់ជឿបងទេបងថាកុំឲ្យលក់តែអូននេះសាច់កម្មណាស់ឲ្យទៅនៅផ្ទះមើលកូនអត់ព្រមទេចង់លក់ផលិតផលចង់ផុសលក់ចុះបើភ្ញៀវកំងខ្លួនអញបបាក់ដឹកចុះកូនចុះមកហូបអីអញ្ចឹងអញសាច់កម្ម
គេឲ្យនៅផ្ទះស្រួលហើយមិនចង់ទេសាច់កម្មចង់តែប្របាក់អើយម៉ែក្មេកមកទៀតកូនអញខំរោលុយចង់ងាប់វាយកលុយកូនអញតែខំរោបានវាយកទៅប្រហិនជាមួយផលិតផលទិញមកហើយដេកមើលទិញមកហើយលក់មិនដាច់ដោយសារតែអីយើងខ្លាចអាស្ថានភាពហ្នឹងអញ្ចឹងភាពមិនទុកចិត្តលើខ្លួនឯងគឺបោករួមទៅនឹងភាពភ័យខ្លាចមកដែរយើងគិតថាខ្លួនយើងវាមិនអាចធ្វើបានអញ្ចឹងបាញ់លក់ទៅបាញ់លក់ទៅលក់បានមែនទៅគិតមិនទៅប្តីមិនបន្តម៉ែក្មេកមិនបន្តចុះបងថ្ងៃហ្នឹងមែនអញប្រឈមលោកអញប្រឈមលោកប្រឈមជាមួយលោកខាងក្រៅមិនទៅប៉ុន្តែបើសិនជាយើងជឿជាក់លើខ្លួនអញវិញបងឯងចាំតែមើលទៅខ្ញុំនឹងជោគជ័យដល់សារលោកអនឡាញមួយនេះបងឯងចាំតែមើលទៅដូចខ្ញុំអញ្ចឹងដូចខ្ញុំអញ្ចឹងប្តីខ្ញុំក៏មិនដែលថាអូអូនអើយលក់ទៅអូនលក់ទៅលក់ទៅបងគំត្រូនឯង 100% បងគំត្រូនឯងឯងលក់ទៅអូនបងដឹងថាឯងមានសមត្ថភាពបងដឹងថាឯងប្រកែអូយអូនទៅដឹងថារលូនហ្មងអូនមិនដែលអញ្ចឹងទេគាត់ឲ្យខ្ញុំលក់ដោយសារតែអីក្នុងចិត្តរបស់គាត់ក្នុងគំនិតរបស់គាត់គាត់អត់ចង់ប្រឆាំងយើងទេពួកឯស្អីយើងជាមនុស្សដែលឆ្នាស់ឆ្នោតកាចហ៎គេមិនអីមិនធ្វើបានដូចចិត្តងងក់អស់ពីមុនណាងងឥឡូវចប់ហើយឥឡូវចប់ហើយស្រឡាញ់ខ្លាំងណាស់អរគុណច្រើនងងក់អូខ្លាចប្រពន្ធខឹងអញ្ចឹងធ្វើម៉េចឲ្យបាយចិត្តបើប្រពន្ធខាតចាត់ទុកថាលុយនឹងបោះចោលទៅចាត់ទុកថាឲ្យប្រពន្ធនេះធ្វើទៅដើម្បីឲ្យស្ងប់ចិត្តកុំឲ្យចង់ទៀតគាត់គិតអញ្ចឹងណាមិនថាអូបងប្រុសមកសុផាវីអភិនៅបាត់ដបងដោយសារតែប្តីគ្រប់ត្រូលនេះទេគ្រប់ត្រូលបានគាត់លក់ឡើងឡើងមានកូនក្រុមច្រើនមានហាងពីរមាននេះមាននោះមិនដែរអញ្ចឹងទេគាត់មានហ៊ានហាមយើងម៉ាក់ក្មេកក៏គាត់មានហ៊ានហាមដែរដឹងចរិតយើងអញ្ចឹងមានន័យថាចរិតឆ្នាស់ក៏ម្យ៉ាងដែរគេធ្វើតាមចិត្តប៉ុន្តែគេមិនដែរជឿជាក់លើយើងឯណាគេថាបើសិនយើងប្រាជ័យក៏អូខេគាត់ទទួលជោគបានគាត់គិតថាបាត់ពិសោធន៍ជីវិតបាត់ពិសោធន៍ជីវិតក៏គាត់គិតអញ្ចឹងណាស្រឡាញ់អូនណាចាអរគុណច្រើនចាអរគុណចុះចិត្តបងនិយាយមែនតាអូយអរគុណច្រើនអូនអរគុណអញ្ចឹងណាគាត់មិនដែរមកគ្រប់ត្រអូយអូនអញខំលក់ទៅអូយអញស្អាតអូនអញឆ្លាតអូនអញប្រកែប៉ុណ្ណឹងគឺវាងាយវាស័កសមនឹងសមត្ថភាពអូនឯងវាមិនប្របាក់ទេអូនប៉ុណ្ណឹងសួរថាអញ្ចឹងបានអត់អ្នកនរគ្នាចង់បានអញ្ចឹងមែនទេអ្នកនរគ្នាចង់ប្តីថាអូយអូនអូនឯងលក់តើអូនឯងប្រកែម្លេះដល់ពេលយកអីវ៉ាន់មកលក់បានហើយលក់អត់ដាច់អូយអូនឯងប្រកែម្លេះអូយប្រពន្ធខ្ញុំមកលក់អីវ៉ាន់ដាច់ម្លេះទេដាច់ម្លេះទេដាក់ខ្លួនឯងលក់មិនដាច់ចង់ឲ្យគេលើកសរសើរចង់ឲ្យគេថាយើងនេះប្រកែណាចង់ឲ្យយើងសរសើរបែបស្ដាស់ដែលលទ្ធផលយើងអត់តន់ប្រះបដោបងច្បាប់ស្របទីល្អមែនតាបងឯងមើលប្តីមិនមើលខំប្តីទៀតខំតូនដូចខ្ញុំអញ្ចឹងខ្ញុំមកពីមុនតអប់ម៉ែសីតាទិញមកពណ៌សថៃឲ្យប្តីប្រើប្តីមិនប្រើខឹងប្តីបងឯងអូនចង់បងឯងប្រើបងអូនចង់ឲ្យបងឯងខ្លាចជាសថៃហេតុអីក៏បងប្រើហេតុអីក៏បងប្រើខឹងគេខឹងអួយងាក់ងោអាហ្នឹងស្គាល់ច្បាប់ស្រុកទាញដែរបន្តែមិនតន់ចេះប្រើមិនទេនៅអាចរឹកងាក់ងោមិនតន់បាត់ទេនៅខឹងគេអ្វីដែលមិនបានដូចចិត្តគឺខឹងឡើយទេប៉ុន្តែបើដូចរងថ្ងៃគាត់អត់ប្រើអួយគាត់អត់ប្រើដូចសារអួយមួយដបកាលមុន55ដុល្លារអី53មិន50រៀលរងថ្ងៃ53ដុល្លារគាត់ឲ្យយើងលក់ទៅបានលុយដើមទុនយើងបន្តិចផងអញ្ចឹងកុំឲ្យខ្ជិះខ្ជីមិនសាក់គិតអញ្ចឹងទេគិតតែផ្លូវវិជ្ជមានអវិជ្ជមានអូគាត់នឹងមិនជឿជាក់
ប៉ុន្តែនៅពេលដែលយើងលទ្ធផលយើងមានលទ្ធផលយើងសូគាត់អូប្រពន្ធអញច្បាប់ស្រុកទីមែនតាគាត់ចាប់ដាក់ដាក់កោដៅដាក់កោដៅអូកោដៅដាក់ដាក់អូខែនេះត្រូវរយបានប៉ុន្មានចំណូលទ្វេគុណចំណូលទ្វេគុណគាត់ជឿមកឯងអញ្ចឹងក្នុងកំឡងដែលយើងកំពុងតែផ្លាស់ប្ដូរជីវិតมันបាច់តណែនាំអ្នកណាអើយអូនអើយជឿទៅច្បាប់ស្រុកទាញមានណាបងចង់ជីវិតអូនឯងដូរឈួតឲ្យឯងមើលអញ្ចឹងអញ្ចឹងមិនចេះមើលទេដូចមុនអាគមអ៊ំអាមស្អីស្អីមិនជឿទេមើលតឯងទៅឈួតតឯងទៅក៏មិននាំគេឈួតនោះអឺលឺគេថាអញ្ចឹងទៀតធ្លាក់ទៀតណាដាណាណាអូនណាខ្ញុំនៅបាត់ដំបងចាឯនៅបាត់ដំបងធ្លាក់ខ្លួនឯងទៀតអញ្ចឹងក្នុងកំឡងពេលដែលយើងកំពុងតែផ្លាស់ប្ដូរជីវិតมันបាច់ទៅណែនាំអ្នកណាมันបាច់ទេអត់តែយើងដោខ្លួនឯងសិនមកតែដោខ្លួនឯងតែលទ្ធផលមានហើយគឺអូខេហើយគេជឿហើយចុះបើយើងអូច្បាប់ប្រើច្បាប់ស្រុកទាញគិតអីបាននឹងអូគិតអីបាននឹងចុះរាល់ថ្ងៃយើងមានអ្វីដែលយើងចង់បានអត់មនុស្សណាក៏ដោយចង់មានផ្ទះនៅចង់មានឡានជិះចង់មានលុយចាយចង់មានមាសពេជ្រចង់មានអីអីគ្រប់បែបសពយ៉ាងចុះយើងរាល់ថ្ងៃដែលយើងកំពុងតែប្រាប់គេថាធ្វើអីបាននឹងជាយើងរងថ្ងៃមានអីខ្លះសម្រាប់ចូលបង្ហាញគេហើយនៅចាញ់បាក់ពោះអូយ៉ាងនេះអាវចិត្តល្អសັບបែបសັບយ៉ាងហ្មងអញ្ចឹងទៅពេលដែលយើងជឿហើយប៉ុន្តែយើងខ្វះភាពជឿជាក់លើខ្លួនឯងក៏ធ្វើឲ្យយើងអត់បានឈានចេញជើងពី comfort zone នឹងដែរនៅតែ zone ដែរចឹងអ្នកខ្លះនៅសោកដោយសារអីដោយសារតែគាត់អត់ទទួលយកគំនិតនឹងអត់ទទួលយកគំនិតល្អយើងទទួលយកគំនិតល្អនឹងដែរប៉ុន្តែយើងមិនជឿជាក់លើខ្លួនឯងសាកជឿជាក់លើខ្លួនឯងម្ដងមើលអ្នកខ្លះទេគាត់មានភាពភ័យខ្លាចខ្លាចអូយខ្លាចនេះខ្លាចនោះអូយជឿជាក់តាប៉ុន្តែបើលក់ផលិតផលទៅបើភ្ញៀវប្រាប់មិនត្រូវទៅគិតមិនទៅណចុះបើលក់ទៅលក់មិនដាច់ទៅគិតមិនទៅណខ្លាចសពបែបសពយ៉ាងទាំងអវ័យដែលមិនទាន់មកដល់ខ្លាចខ្លាចមហាសែនខ្លាចភាពភ័យខ្លាចអ្នកណាក៏មានដែរភាពភ័យខ្លាចគឺមានពិតបើសិនយើងខ្លាចមុតកំបិតអូខេជារឿងត្រឹមត្រូវយើងខ្លាចទីខ្ពស់ជារឿងត្រឹមត្រូវយើងខ្លាចម៉ូតូបុកជារឿងត្រឹមត្រូវតែបើសិនតែយើងខ្លាចក្នុងការរកស៊ីខ្លាចក្នុងការប្រឈមមុខនឹងបាត់ពិសោធន៍អីមួយយើងក៏នៅតន្តែដែរនៅតន្តែទេភាពភ័យខ្លាចវាមិនពិតប៉ុន្តែអ្នកនរគ្នាសាកប្រឈមមុខនឹងបញ្ហាម្ដងមកនៅពេលដែលយើងធ្វើខុសមួយអូអ្នកខ្លាចដឹងហើយនៅពេលដែលធ្វើខុសអីមួយអូយធ្វើខុសអីមួយទូសាប់ឃើញអ្នកនឹងលើកតេមកអញអត់ហ៊ានលើកតេទៅលើកមកដឹងតែមានរឿងហ្មងអត់ហ៊ានលើកប៉ុន្តែបើសិនជាយើងលើកមកដោះស្រាយចេះមួយជាមួយយើងរកដំណោះស្រាយស៊ីផុយតែបើយើងមិនខ្លាចយើងមិនប្រឈមមុខនឹងបញ្ហាយើងនឹងនៅតែនឹងនៅតែនឹងភាពភ័យខ្លាចនឹងនៅតាមយើងរហូតប៉ុន្តែបើសិនតែយើងអាចដោះស្រាយជាមួយបញ្ហានឹងបានមួយហើយលើក្រោយអូរឿងនឹងដោះអញ្ចឹងតើលើក្រោយចូលមកនេះគ្មានបញ្ហាគឺងាយខ្វះភាពជឿជាក់មែនតាខ្លាចមកភ័យខ្លាចគ្រប់យ៉ាងសំបីតែភាពបរាជ័យនឹងហើយ101ហេតុផលហេតុផលបងប្រាប់ហេតុផលបងពន់យល់101ហេតុផលដែលបងផោអានឹងប្រោះផោចុះខ្លួនឯងរាល់ថ្ងៃមានហេតុផល101ហេតុផលនៅហេតុផលសបែបសបយ៉ាងដែលមិនធ្វើឲ្យយើងចេញពី comfort zone អញ zone នៅតែ zone អញមិនចង់ដើរទៅណាទេ
ខ្ញុំខ្លាចខ្ញុំខ្វះភាពជឿជាក់នៅភ័យចាក់ដោតចំចំណាស់ត្រង់ចំណុចហ្នឹងសួរថាពេលយើងខ្លាចតើយើងបានអីមកវិញយើងសាកសម្ាយមើលពីយើងខ្លាចខ្មោចនៅកន្លែងងឹតដូចគ្នាមនុស្សម្នាក់ខ្លាចខ្មោចមនុស្សម្នាក់ខ្លាចខ្មោចអាគេអត់ខ្លាចខ្មោចគេដេកលក់បាត់ទៅចុះឲ្យយើងខ្លាចខ្មោចបាត់ភ្នែកពឹបរងឹតពឹបអូយសម្ាយឃើញខ្មោចមកអូយស្គងស្គងងាកទៅនេះក៏ឃើញខ្មោចងាកទៅនោះក៏ឃើញខ្មោចយើងចង់បានអញ្ចឹងមែនអត់ភាពភ័យខ្លាចបើយើងអាចជំនះវាបានតែជំនះបានមួយរឿងហើយគឺទៅហ่ะទៅហ่ะសួរថាខ្លាចវាជារឿងធម្មជាតិរបស់មនុស្សគ្រប់រូបយើងចង់ដូចមនុស្សដូចគេដូចឯងមែនយើងសាកជំនះវាម្ដងមើលខ្ញុំធ្លាប់ហើយពេលខ្ញុំធ្វើខុសអីជាមួយអ្នកណាម្នាក់ពេលខលមកខ្ញុំអាចនឹងថាមិនដបងរៀងតាកតើលើកប៉ុន្តែពេលយើងលើកដោះស្រាយយើងសួរនាំហេតុផលនេះនោះនេះយើងនឹងដោះស្រាយអាចយើងធូរហើយជប់លៀងសាន់ទេដោះស្រាយបានហើយប៉ុន្តែបើយើងអត់ដោះស្រាយវិញនៅតែមានលើកទូរស័ព្ទគេប្លុកលេខគេប្លុក Facebook គេចុះបើថ្ងៃណាមួយអើយអញអើយខ្លាចតែថ្ងៃមួយដើរទៅជួបគេមិនដឹងធ្វើមុខដាក់គេទេមិនដឹងធ្វើមុខមិនដាក់គេទេខ្លាចអាភាពខ្លាចនេះឲ្យនាំទៅជួបមិនដែរយើងខ្លាចយើងមិនជឿតន់ជឿជាក់លើខ្លួនឯងដោយសារតែអីដោយសារតែយើងប្រាទៅបានខ្លះមិនបានខ្លះអើយពេលខ្លះប្រាទៅបានផលអូជឿប៉ុន្តែពេលខ្លះដែលយើងប្រាទៅអត់បានអើយច្បាប់ស្រុកទាញមានអត់ណោមិនដឹងថាមានអត់ឬគេចេះតែថាឬក៏ចេះតែថាអរគុណអូនណាស់បងមើលហើយរំភើបចង់យកធ្វើមិនបានបាត់ខ្លួននឹងបងធ្វើមិនបានបាត់ខ្លួនវិញបាត់ខ្លួនទៅណាចង់បាត់មួយពីរបីជីវអូយខ្ញុំមកកាត់ចេះដែរនឹងខ្ញុំក៏ធ្វើមិនកើតដែរមួយបីជីវបាត់ខ្លួនក៏អត់ចេះដែរអញ្ចឹងហើយនៅពេលដែលយើងជឿជាក់ហើយនៅពេលដែលយើងជឿថាច្បាប់នឹងពិតជាអាចនាំទៅយើងរកភាពជោគជ័យបានទៅអនុវត្តទៅធ្វើទៅនៅពេលដែលជួបបាត់ពិសោធន៍ពឹបយើងប្រឈមមុខមួយវាដោះស្រាយមួយវាដោយពីដេមិញដេ8អញ្ចឹងឲ្យទៅធ្វើមិនរកក្តីស្រឡាញ់មកដាក់ពីមុខដើម្បីឲ្យយើងអាចពុះពៀបានទៅរលូតដើម្បីអ្នកណាដើម្បីមនុស្សជាទីស្រឡាញ់របស់យើងដើម្បីអ្នកមានគុណរបស់យើងដើម្បីអ្នកណាដែលយើងចង់ឲ្យគាត់រស់នៅសុខស្រួលខ្ញុំពេលខ្លះបានពេលខ្លះមិនបានតែព្យាយាមមើលរហូតចាមើលហានុវត្តមិនបាច់ប្រើពាក្យព្យាយាមទេតែប្រើពាក្យថាព្យាយាមមានន័យថាយើងធ្វើដាក់ពេញចិត្តអញ្ចឹងយើងមើលវាឲ្យសប្បាយចិត្តអូអ៊ុយចង់ប្រើច្បាប់ស្រុកទាញបានអ៊ុយចង់ម៉េចចង់ជោគជ័យដូចគេអ៊ុយមើលវីដេអូសិនខំប្រឹងមើលទៀងចិត្តយើងអត់ស្លាប់បើចិត្តយើងគ្រាន់តែចង់មើលដើម្បីតែផ្លាស់ប្ដូរជីវិតយើងគ្រាន់តែចង់មើលដើម្បីឲ្យយល់យើងមើលក្នុងមួយខីហ្នឹងវីដេអូម៉ោងមួយឡាយហ្នឹងរាប់ម៉ោងយើងបានខីតន្តិចទេប៉ុន្តែបើសិនជាចិត្តរបស់យើងនេះស្លាប់ចិត្តរបស់យើងពេញដោយភាពរីករាយខួរក្បាលរបស់យើងស្វាងចាស់ពេលយើងចាប់ផ្ដើមមើលពឹបអឺអានេះខីតាអឺអានឹងខីតាអានេះចំណុចល្អតាអឺអានេះគេធ្វើឲ្យអញ្ចឹងអ្នកនរគ្នាសាកសម័យមើលវីដេអូមួយនិយាយដូចគ្នាណដែលព្រោះវីដេអូគេរីខតគេទុកនៅណដែលមានដូណាពេលយើងស្ដាប់ម្ដងអូអានឹងខេតាស្ដាប់ដងទៀតមានបានអីសោះមិនពេលស្ដាប់ដងទៀតអូតែនឹងអញ្ចឹងអូតែនឹងគេឲ្យធ្វើអញ្ចឹងឲ្យធ្វើអញ្ចឹងយើងនឹងចាប់ផ្ដើមយល់ខ្ញុំនឹងអនុវត្តចាត្រូវអនុវត្តបើយើងអត់អនុវត្តទេ
អត់បានផលទេបត់អនុវត្តទេនឹងភ្លេចអើយដេមួយឲ្យធ្វើអីចេះណអត់បានធ្វើផងដេពីរអត់ទៀតអត់បានធ្វើជាបន្តបន្ទាប់ហាក់ដូចបានជាត្រូវមាន21ថ្ងៃ21ថ្ងៃគឺជានិស័យ90ថ្ងៃគឺជាសន្តាននៅពេលដែលយើងអនុវត្តឲ្យបាន21ថ្ងៃទៅយើងនឹងអីវានឹងជាប់មួយយើងហើយយើងនឹងបន្តវាដាំ90ថ្ងៃវានឹងជាសន្តានវាអត់ពិបាកទេវាអត់ពិបាកទេដែលគ្រាន់តែឲ្យយើងម្នាក់ម្នាក់នេះស្រឡាញ់ខ្លួនឯងយ៉ាងពិតប្រាកដស្រឡាញ់ខ្លួនឯងក៏មិនមែនជាស្រឡាញ់បែបអាត្មានិយមអញធ្វើអីល្អគ្រប់យ៉ាងអ្នកផ្សេងធ្វើអីមិនល្អទេអញត្រូវទាំងអស់អ្នកផ្សេងខុសការស្រឡាញ់ខ្លួនឯងក៏មិនមែនជាបែបហ្នឹងការដែលយើងចេះស្រឡាញ់ខ្លួនឯងនៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងហើយក្តីស្រឡាញ់ដែលយើងអាចផ្ដល់ឲ្យអ្នកដទៃក៏ជាក្តីស្រឡាញ់ដែលត្រឹមត្រូវដែរតែបើយើងអត់ចេះស្រឡាញ់ខ្លួនឯងទេយើងទៅស្រឡាញ់អ្នកដទៃគឺជាការស្រឡាញ់បែបខុសគឺជាការស្រឡាញ់បែបល្ងង់គឺជាការស្រឡាញ់បែបអាត្មានិយមស្រឡាញ់អើយអូនស្រឡាញ់បងណាបើសិនគ្មានបងទេអូននឹងស្លាប់អានឹងត្រូវអត់ចេះស្រឡាញ់តែគេប៉ុន្តែអត់ចេះស្រឡាញ់ខ្លួនឯងគឺស្រឡាញ់បែបល្ងង់ល្ងង់អើយបើគ្មានបងទេអូនរស់គ្មានណីស្លាប់ខ្លួនលោតដឹកស្លាប់ខ្លួនអាកបោកទូរស័ព្ទប្រអត់បាយលេបថ្នាំដែលស្រឡាញ់ម្នាក់នេះអត់អានឹងមកពីយើងអត់ស្រឡាញ់ខ្លួនឯងនេះបានចេះតែដឹកឃើញអាផ្លូវផ្សេងផ្សេងអើយអញលោកថតវីដេអូអាដៃគេឃើញសិនខ្លាចគេអាណិតខ្លាចគេមករោអញវិញសួរថាមនុស្សប្រុសម្នាក់ទៅពេលឃើញមនុស្សស្រីម្នាក់បែបអញ្ចឹងគេមានអារម្មណ៍បែបម៉េចគួរឲ្យធុញយកតែគំរាមអញមកអូយបើសិនតែខ្ញុំស្លាប់ទៅគេមិនដឹងជាស្ដាយក្រោយប៉ុណ្ណាហ្នឹងទេអឺអាកំពុងតែអាពេលស្លាប់ហ្នឹងគេអាចនឹងមកយំអូយបងបងសុំតោបងគួរធ្វើអញ្ចឹងដាក់អូនឲ្យបងសុំតោបើសិនពេលវេលាថយក្រោយបានបងនឹងមិនធ្វើអញ្ចឹងដាក់អូនទេកាលខែក្រោយមានស្រីថ្មីបាត់សមហេសមនឹងស្លាប់មនុស្សស្លាប់ដើម្បីមនុស្សប្រុសម្នាក់ហ្នឹងអត់ប៉ុន្តែបើសិនយើងស្រឡាញ់ខ្លួនឯងយ៉ាងពិតប្រាកដអូនស្រឡាញ់បងប៉ុន្តែអូនក៏ស្រឡាញ់ខ្លួនអូនដែរអូនស្រឡាញ់បងយ៉ាងពិតប្រាកដបើសិនជាបងនេះឃើញមាននារីដតីដែលអាចគេផ្ដល់សុភមង្គលឲ្យបងបានបងទៅគេក៏អូនសប្បាយចិត្តបងអូនស្រឡាញ់បងចង់ឲ្យឃើញបងមានសុភមង្គលប៉ុន្តែអូនក៏មិនធ្វើបាបខ្លួនអូនដែរអូនក៏ស្រឡាញ់ខ្លួនអូនដែរឆ្នាំណាគ្រប់នឹងអូនឆ្នាំល្អហើយបងឯងគ្រប់អត់ល្អចឹងបងឯងទៅរកគ្រប់ឆ្នាំអត់ល្អទៅអូនល្អហើយយើងអត់ធ្វើបាបខ្លួនឯងទេអូយធ្វើបាបខ្លួនឯងមិនទៅម៉ែអញខំបង្កើតអញមកប្របាកចង់ងាប់ប្រឹងបញ្ចេញកូនមកប្របាកចង់ងាប់ពោពោះអត់ឃ្លានញ៉ាំមិនកើតក្អួតទាំងអោប្រឹងកើតអោប្រឹងចាំកូនពីតូចទៅរំដល់ធំឲ្យលុយរៀនមកកណោឲ្យរូបរាងកាយមួយដែលស្រស់ស្អាតនេះហេតុអីក៏ត្រូវតែស្រាប់ដើម្បីមនុស្សម្នាក់ឃើញអត់យើងមានការស្រឡាញ់មួយដែលពេញលែងស្រឡាញ់ខ្លួនឯងស្រឡាញ់ចំពោះអ្នកមានគុណរបស់យើងស្រឡាញ់ទៅអីគេគូស្នេហ៍របស់យើងយើងស្រឡាញ់គូស្នេហ៍របស់យើងមកពីយើងមានល្អគ្រប់គ្រាន់សម្រាប់គាត់បានគាត់ទៅរោអ្នកថ្មីចង់ឲ្យគាត់ទៅរោអ្នកថ្មីទៅដើម្បីឲ្យគាត់មានក្តីសុខឃើញអត់គ្រាន់តែការស្រឡាញ់មួយដែលស្រឡាញ់ខ្លួនឯងយ៉ាងពិតប្រាកដយើងនឹងឃើញផ្លូវហ្មងវាល្អទាំងសងខាងគូស្នេហ៍យើងក៏ល្អខ្លួនយើងក៏ល្អម្ដាយឪពុករបស់យើងក៏ល្អអ្នកមកក្រោយយើងក៏ល្អទៀតមែនអត់អឺអញកម្មមុនអញស្រឡាញ់អ្នកហ្នឹងអញវាឆ្នាស់ពេកអញវារោរឿងគេប្រចាំគេពេកអូយរត់គេដើរទៅណាបានអញលើក្រោយអត់ធ្វើអញ្ចឹងទេអត់ធ្វើអញ្ចឹងទេមានបទពិសោធន៍មួយហើយដើរនៅកន្លងដែរដែរគេទៅចោលអញទៀតបានអូយចាំនិយាយឡើងច្រើនយំហើយ
យកមួយទៀតហ្នឹងហើយយំហើយយករោគមួយទៀតអូខ្វល់អីសម័យហ្នឹងអូបើតែសម័យឥឡូវមិនសូវមានអាណាយំនិយាយរឿងស្នេហាប្រមាណទេអានេះយំនិយាយខ្លាំងណាស់អូយអានេះតែប្រមាណផងមានថ្មីមួយទៀតមានថ្មីមួយទៀតអញ្ចឹងមិនថាមិនបាច់ទេចាំស្រឡាញ់ខ្លួនឯងឲ្យគ្រប់គ្រាន់ចាំទៅស្រឡាញ់អ្នកដទៃបើមិនចឹងទេបើមិនចេះស្រឡាញ់ខ្លួនឯងតែមិនបាច់ស្រឡាញ់ណាទេមិនបាច់ស្រឡាញ់អ្នកណាទេវាស្រឡាញ់បែបខុសវាស្រឡាញ់បែបងងវាស្រឡាញ់បែបអាត្មានិយមអូសុំញ៉ាំតឹងតិចសិនល្អមកចប់មកអរគុណច្រើនតាណានេះអូពេលទុកចិត្តលើខ្លួនឯងការប្រើប្រាស់ច្បាប់ស្រូបទាញវាអត់មានអីរឿងពិបាកភាពកតញ្ញូដឹងគុណនៅពេលដែលយើងដឹងគុណនៅពេលដែលយើងកតញ្ញូគេឲ្យមានភាពនឹងដើម្បីអីដើម្បីវានេះគឺជាកន្លែងតោងនៅពេលដែលយើងជួបបាត់ពិសោធន៍មនុស្សណាក៏ដោយតែងតែមានបាត់ពិសោធន៍វាមិនដែលអ្នកណាអូយកើតមកខ្ញុំស្រួលមកចប់ប្តីល្អកូនល្អអ្នកជាខាងខ្ញុំក៏ល្អការងារខ្ញុំក៏ល្អតំណែងចាស់ចាស់ខ្ញុំល្អល្អទាំងអស់ហ្មងគេថាអូយល្អទាំងអស់អញ្ចឹងមិនហៅថារសជាតិជីវិតរសជាតិជីវិតវាមានផ្អែមវាមានជូរវាមានចត់វាមានអីទៀតវាមានប្រៃអញ្ចឹងអ្នកណាក៏ចង់បានជីវិតដែលផ្អែមល្ហែមដែរមែនអត់ផ្អែមល្ហែមចឹងនៅពេលដែលយើងជូរចត់យើងកំពុងតែជូរប្រៃអូប្រៃណានេះអូកំពុងតែប្រៃយើងចង់ផ្អែមធ្វើមិនខ្មិចឈប់ញ៉ាំអានឹងទៅលាក់ចោលអានឹងទៅរកអាផ្អែមមកបាទអូជីវិតនឹងពណ៌ប្រៃហើយញ៉ាំតែប្រៃនឹងវាជក់ប្រៃនឹងឯងសាក់ដូមើលយើងចង់បានជីវិតដែលផ្អែមល្ហែមជីវិតអូសប្បាយជូរចត់ឲ្យអូជូរហើយចត់ទៀតមកពីយើងញ៉ាំអីញ៉ាំម្ដងសាក់ញ៉ាំផ្អែមញ៉ាំទឹកដូងអូយក្អបតិចដល់តែដូងអញ្ចឹងអ្នកណាក៏ប្រាថ្នាចង់បានជីវិតមួយដែលល្អដែរប៉ុន្តែនៅពេលដែលយើងជួបមិនល្អយើងឆ្លងវាផុតទៅយើងនឹងជួបល្អវាមិនដែរអាណាមកជីវិតនេះ31 32ឆ្នាំណាជួបតែរឿងមិនល្អនទេវាមានអាល្អមានអាមិនល្អប៉ុន្តែយើងចូលចិត្តតែមើលអាមិនល្អអើយជីវិតនេះហេតុអីក៏កាត់មកវាអភ័ព្វម្លេះកាត់មកមិនស្អាតសក់កញ្ញាញ់ខ្មៅទៀតកូនគ្រួសារនេះក្រទៀតអូគេហេតុអីក៏ល្អម្លេះណោះល្អម្លេះទាំងស្អាតទាំងឆ្លាតទាំងមានអើប៉ុន្តែអាម៉ៃយើងល្អនេះម៉ៃយើងអូខំប្រឹងអត់ល្មិចក៏ដាក់ឲ្យកូនរៀនបានចំចាប់យើងតែមើលឃើញពីចំណុចល្អរបស់គាត់ទេគិតទៀតអ្នកខ្លះហាក់ដូចបង្កើតមានកើតមកកូនអ្នកមានដូចគេមិនដឹងល្អយ៉ាងណាគ្រាន់តែការគិតមួយយើងរបស់យើងប៉ុណ្ណឹងយើងអត់បានស្រឡាញ់ឪពុកម្ដាយរបស់យើងពិតប្រាកដទេយើងគិតថាហាក់ដូចក៏កើតមកកូនគាត់អញ្ចឹងយើងអត់ពេញចិត្តនឹងកំណត់ខ្លួនឯងនេះទៀតអត់ពេញចិត្តនឹងកំណត់ខ្លួនឯងដែលកាត់មកជាកូនអ្នកក្រចុះយើងសាក់គិតមើលមើលចុះបើយើងក្រចុះយើងចង់ឲ្យកូនរបស់យើងនៅក្រទៀតអត់ចង់ឲ្យកូនយើងកាត់មកក្រទៀតអត់អត់ទេខ្ញុំចង់កូនរបស់ខ្ញុំមានចុះសួរថាសកម្មភាពរាល់ថ្ងៃអាចធ្វើឲ្យយើងឈានទៅរកភាពមានបាននៅគំនិតរបស់យើងផ្លាស់ប្ដូរនៅភាពដែលអាចទៅរួចមាននៅឬក៏មិនអាចឬក៏អូពួកខ្ញុំក្រតែអញ្ចឹងវាមិនអាចទៅរួចវានៅតែប៉ុណ្្នឹងកូនអ្នកស្រែកូនអ្នកចំការវាមិនដែររៀនបានខ្ពស់វានៅតែប៉ុណ្្នឹងឯងវាមិនអាចទៅមុខរួចទេក្រហើយបានប្តីក៏ក្រដែរវាមិនអមប្តីអ្នកមានអ្នកមានទោះស្អាតបានប្តីអ្នកមានចប់មកកំ pl េអេមិនអាចទៅរួចនៅដែរមែនបងមានគ្រប់រួចជាងអូយសប្បាយនឹងការឡាយវីដេអូអញ្ចឹង
អូនបាច់តដល់ហ្នឹងនេះអាហ្នឹងចាប់ដល់ឃីមួយទៀតដល់ឃីមួយទៀតអញ្ចឹងបង្កើនភាពជឿជាក់លើខ្លួនឯងវិញភាពភ័យខ្លាចភាពមិនជឿជាក់លើខ្លួនឯងឥឡូវយើងទៅមើលឲ្យឃើញតើយើងអត់ជឿជាក់លើខ្លួនឯងកន្លែងណាអត់ជឿជាក់លើកន្លែងខ្លួនឯងកន្លែងណាដែលធ្វើឲ្យយើងទៅមុខរួចនេះហើយខ្ញុំនេះមិនຕົកចិត្តលើខ្លួនឯងត្រង់ចំណុចណាតើមើលកន្លែងណាដែលថាយើងមិនຕົកចិត្តលើខ្លួនឯងធាត់ពេកខ្មៅពេកអាក្រក់ពេកតើណាដែលធ្វើជាភាពជឿជាក់ដែលធ្វើយើងមិនអាចប្រាច្បាប់ស្រូបទាញពាក្យថាច្បាប់ស្រូបទាញណាពាក្យថាច្បាប់គឺអនុវត្តមកកផ្លេមិនបាច់ថាអូអ្នកឯងស្អាតនេះអ្នកឯងទោះតែប្រើមានសំណុកសុខប៉ាន់ស្អាតទៅទោះតែអញ្ចឹងយើងមិនស្អាតប្រើតែបានតែបន្តិចបានហើយអត់ដែរមានអញ្ចឹងទេឲ្យតែផ្លូវចិត្តយើងល្អផ្លូវចិត្តយើងរឹងមាំផ្លូវចិត្តយើងវិជ្ជមានផ្លូវចិត្តយើងស្គូស្គីផ្លូវចិត្តយើងពេញឲ្យក្តីស្រឡាញ់ផ្លូវចិត្តយើងភាពដោយភាពកតញ្ញូគឺយើងទៅយ៉ាងរលូនហើយទៅយ៉ាងរលូនមិនបាច់មានអាណារុញគូតមិនបាច់មានអាណាចាក់ទេគឺទៅហើយមានកម្លាំងបណ្ដាចិត្តធ្វើឲ្យយើងទៅមិនទៅហើយអញឈប់សិនអញហត់អូយហត់ដល់ណាទៅណាទៅអញមិនខ្វល់អញមិនចង់ហ្នឹងអញ្ចឹងត្រូវភាពជឿជាក់លើខ្លួនឯងវិញចង់លក់ពេលប្តីព្រមអញលក់ទៅអូនបងព្រមនៅពេលខាតចុះថ្ងៃឲ្យអូនលក់តាកាលមុនហើយអីមកបន្តអូនអញ្ចឹងបើសិនបានគេយល់ព្រមទៅចែកគ្នាខុសតែបាត់គេអត់យល់ព្រមទេខុសតឯងចឹងយើងត្រូវបង្កើនភាពជឿជាក់លើខ្លួនឯងដូចខ្ញុំនិយាយអញ្ចឹងមើលតើកន្លែងណាដែលជាភាពមិនជឿជាក់លើខ្លួនឯងអញ្ចឹងគ្រាន់តែភាពមិនភាពជឿជាក់លើខ្លួនឯងមួយគឺប៉ុណ្ណឹងហើយមួយទៀតអីគេភាពមិនជឿជាក់លើខ្លួនឯងហើយនឹងពាក្យថាអ្នកខ្លះជឿជាក់ហើយជឿតើជឿច្បាប់ស្រូបទាញហើយឥឡូវកំពុងតែអនុវត្តហើយឥឡូវកំពុងតែលក់ផលិតផលធ្វើអីជាដើមធ្វើសបែបសត្យាហ្នឹងប៉ុន្តែប្រើពាក្យគេអត់ចាំសិនជឿខ្ញុំដឹងថាខ្ញុំយកផលិតផលនឹងដោតអង្គទៅលក់ដាច់ហ្មងគប់សំនឹងច្បាប់ស្រូបទាញគប់សំនឹងការដេកណូជួយគប់សំនឹងការនិយាយស្ដីអីទេប៉ុន្តែឥឡូវខ្ញុំវាធាត់ពេកចាំស្គមសិនចាំលក់ផលិតផលអូខេចាំមួយណាមុខឥឡូវមុនអត់ហ៊ានលក់ទេអ្នកណាមុខមុនលក់ផលិតផលដាច់នោះឆ្ងល់ដែរចាំមុខឲ្យបាត់មុនសិនចាំលក់អីទៀតខ្មៅណាខ្មៅចាំឲ្យសសិនចាំលក់ផលិតផលចាំសបែបសបយ៉ាងអូចាំមានហាងសិនចាំលក់ផលិតផលមានហាងអ៊ុយមកទៅលយណាមានហាងដេកយ៉ាងស្អាតដាក់ផលិតផលហើយ live វីដេអូមានផលិតផលនៅខាងក្រោយមកទៅគួរតិចតៀងអូអ្នកខ្លះអត់មានផលិតផលទូមួយលក់ផលិតផលតែ live ទៅមិនគួរចំណាប់អារម្មណ៍សោះអ្នកខ្លះ live នឹងវៀងណូនមានអីអស្ចារទៅ live វៀងណូន live ជាមួយផលិតផល live ជាមួយ logo ស្អាតចាំសិនចាំសបែបសបយ៉ាងពាក្យថាចាំមួយម៉ាត់ចាំសិនចាំសិនចាំសិនវាចាំយូរយូរទៅវានឹងកាត់បន្ថយធម្មពលនៅក្នុងខ្លួនរបស់យើងយូរយូរទៅធម្មពលនឹងចំណងរបស់យើងបាត់ឯងបើសិនខ្ញុំប្រើពាក្យថាចាំស្អាតសិនចាំលក់ផលិតផលខ្ញុំក៏មានថ្ងៃនេះដែរអត់មានហ្មងភួងកាន់លក់អស់កាភេទចាស់មានអូគេថាគិញគក់លក់ថ្នាំស្រែងខ្លួនឯងនឹងកត្រឺសិតតែស្រែងឲ្យលក់ថ្នាំស្រែង
បើសិនជាឆ្នាំនេះឯងប្រកែកបាត់ស្រីមិនខ្លួនឯងបាត់ស្រីហើយមិនមែនខ្លួនថាតែស្រីអញ្ចឹងទេគេដៀលថាអញ្ចឹងណាអ្នកនគ្នាគេដៀលថាគេគួរលក់ឆ្នាំស្រីណាចុះបាទអ្នកនគ្នាវិញប្រឈមមុខមិនដែរប៉ុន្តែខ្ញុំមិនតតទុននឹងតែអឺតើបងអញនឹងអូអញហើយហេតុអីគេថាអញអញ្ចឹងណគេគួរលក់ឆ្នាំស្រីអឺចុះបើឡែចាំស្អាតលយុពេកអារម្មណ៍វាពុះកញ្ជ្រោលមកពីខាងក្នុងចាំអត់បាននេះចាំអត់បានទេត្រូវតែដាប់ទៅមុខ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 អញលក់មិនត្រឹមស្អាតទេស្អីអតិជនមើលភាពជឿជាក់នេះអង្កាដល់ខ្ញុំអត់ទុនតបទៅចាប់ដាំចូលលក់ផលិតផលមុខខ្ញុំសិតតមុនសិតស្នាមនេះនេះមើលឲ្យហើយការ live វីដេអូមួយនេះគឺជាការដែលអ្នកនរអស់គ្នាយកខ្ញុំជាផោះតាងចាំមើលមួយខែក្រោយមើលចាំមើល2ខែក្រោយបើសិនជាខ្ញុំនៅតែដដែលអញ្ចឹងចាំអ្នកនរអស់គ្នាមិនជឿជាក់ព្រោះអីអ្នកលក់គឺជាអីគឺជា model មួយដែលធ្វើអតិជនឃើញហើយចង់ប្រើដែរចុះប្រមុខសត្វកមុនប៉ុន្តែយើងក៏មានអ្វីជាផ្ោះតាងដែរនេះថត់ទុកពឹបបងអាមើលមុខខ្ញុំឯងការមិនតាន់ប្រើផលិតផលមុខខ្ញុំអញ្ចឹងមើលបងឯងមើលរូបមើលមើលឥឡូវហ្នឹងបងឥឡូវក្រំជាងមុនហ្នឹងណាបើចាំខ្ញុំស្អាតខ្ញុំកាលបានឡាយទៅបើឡាយចាំឡាយទៅអូកាលណាបានអតិជនស្គាល់ទៅកាលណាបានគេដឹងថាយើងលក់អីទៅព្រោះការលក់ផលិតផលល្អដូចគ្នាប៉ុន្តែអ្វីដែលសំខាន់តើព័ត៌មានដែលការលក់របស់យើងបានទៅដល់ដៃអតិថិជនបានទៅដល់ដំណឹងអតិថិជនថានេះបងភិរុមនៅបាត់ដំបងលក់ផលិតផលរួយ Infinity ចុះបើយើងមិនចេញឡាយបើចេញមិនប្រម៉ូតខ្លួនទេអ្នកណាដឹងណអ្នកណាដឹងណគេមិនដឹងទេចុះបើគេមិនដឹងគេមិនវិញគេទៅទិញអ្នកផ្សេងចុះគេចិត្តខ្លួនឯងលក់នឹងដែរគេមិនដឹងគេទៅទិញអ្នកផ្សេងដល់ពេល2 3ខែក្រោយមកឬកន្លះឆ្នាំក្រោយមកហូបងឯងលក់ផលិតផលនឹងដែរខ្ញុំមិនដែរដឹងផងខ្ញុំក៏មកមកទី2 7 2អ្នក7ប្រាប់ថាបាត់ដបអត់មានទេមានតែ2 7ចុះអាណាគេប្រាប់បើគេប្រាប់គេសួររលាបាត់ដបក៏មកនេះបាត់ដបគេចង់លក់ដែរគេមិនផ្លើទេគេប្រាប់ថាមានអូយបងដោយសារតែអីយើងលក់ផលិតផលដែរប៉ុន្តែព័ត៌មាននៃការលក់របស់យើងមិនបានដល់ដៃអតិជនទេតែអតិជនគេដឹងថាយើងលក់អីផងអញ្ចឹងមកឡើយតែចាំសិនគ្មានថ្ងៃនេះទេសុំមើលពីលើនេះសិនចាសសួស្តីបារិខាអូនសួស្តីអូសួស្តីបារិខាខ្ញុំធាត់ណាស់ចាយមានឡាយទេអូយអូនកំឡាយកំឡាយអូនបើយើងធាត់ទៅមិនណាយទេយកគេថាជ្រុះអូចុះបើសិនយើងចាប់ផ្ដើមឡាយពឹបមិនមកដូចខ្ញុំអញ្ចឹងគេថាអូគេគួរលក់ឆ្នាំស្រីអញធ្វើមិនត្រូវប្រើផលិតផលប្រើផលិតផលវាឆាប់បាត់ទេធ្វើមិនខ្លាំងអូជប់ឡើងមិនដែរហ៊ានខ្ជិលទេលោកបងឲ្យលាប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 ការពាកដល់ថ្ងៃលាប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 ត្រូវថ្ងៃពាកមួកជាមតោក្តាញ់ពាកមួកខ្លាចស្លោកមុខយើងការពាកខ្លួនយើងចុះបើយើងធាត់អូយើងថាចំណិចខ្សោយរបស់យើងគឺយើងធាត់ធាត់ខ្ញុំមិនហ៊ានចេញឡាយទេចុះស៊ូថានៅពេលដែលយើងគិតថាធាត់យើងមើលទៅអឺធាត់មែនប៉ុន្តែអីរាល់ថ្ងៃអីគេម៉ាក់ម៉ាក់គួរឲ្យស្រឡាញ់សឹងអីនោះដល់ខ្ញុំអូស្គមណាស់បើមើលនៅក្នុងការឡាយវីដេអូអូយមើលទៅអត់ស្គមទេមើលទៅមានសាច់មានឈាមអត់ដល់ក្រៅទេស្គមទូតែមួយឯងទូតែមួយឯងចុះបើយើងអត់ចេញឡាយទេតែយើងអាចអភិវឌ្ឍខ្លួនឯងបានទេនៅពេលដែលយើងដឹងថាខ្លួនឯងធាត់យើងកំពុងឡាយនេះធាត់បងនេះពេលខ្ញុំនេះខ្ញុំពួតធាត់នេះនៅពេលដែលខ្ញុំប្រើ Viber Viber អស់ហើយ stock មួយក៏មានដែរខ្ញុំប្រើ Viber តិចតិចកូកូយើងចេញហើយខ្ញុំប្រើកូកូនេះឃើញអត់រៀងខ្ញុំឡើងស្វែលនៅពេលដែលយើងចង់បង្ហាអតិជនឃើញថាយើងពិតជាបានផលដោយសារគឺយើងប្រើផលិតផលនឹងមែនយើងមានអីខ្លះខ្ញុំក៏ថតថតដូចគ្នា63គីឡូឥឡូវនៅសល់ប្រហែល44 45ថតដូចគ្នាប៉ុន្តែដោយសារយើងនេះស្រឡាញ់រឿងស្គមស្រឡាញ់ស្អាតអត់ស្រឡាញ់ទេថត
ពុះប្តីតូចបើយើងធាត់មើលទៅពីមុនអត់មានគិតអីថាខ្លាចខ្លួនឯងបើនៅតែខ្លួនឯងអត់មានប្តីវិញធាត់ណាស់ធាត់ហ្នឹងឯងប៉ុន្តែពេលចិត្តកាអើយគេថាអញ្ចឹងអូយកូនកម្មមកកូនកន្លោះអត់សមគ្នាអីបន្តិចមកកូនកន្លោះអត់ទូចមកមកកូនកម្មឡើងប៉ុណ្ណាណៃអូយអញអញ្ចឹងមកចាប់ផ្ដើមចង់ស្រកស្រកឲ្យតកាជាចង់ដោយពិតប្រកបបើយើងគ្រាន់តែមកចង់អូយខ្ញុំចង់ស្គរមកធ្វើម៉េចខ្ញុំហាត់ក្លិនក៏ខ្ញុំធាត់ដែរសួរថាហាត់ក្លិនប៉ុន្មានថ្ងៃដែលធាត់នោះឬក៏ហាត់ក្លិនបានមួយថ្ងៃពីរថ្ងៃពីរបីថ្ងៃក្រោយញ៉ាំទៀតថាយើងធាត់មែនអូខ្ញុំក៏អាឡេតទឹកមាត់ក៏ធាត់ដែរវាមិនដែរវាមិនដែរណាខ្លួនតែលេបទឹកមាត់វាធាត់ទេដល់សាច់ទៅយើងទ្រាំលេបទឹកមាត់តែមួយថ្ងៃពីរថ្ងៃប្រហែលថ្ងៃក្រោយមកអូយមិនឃើញស្រកទៅណាផងមិនទាត់បានផលអូមិនទាន់ស្គប់ណាអញហត់នឹងអស់កន្លែងខ្ជិលស៊ីទៀតសិនវាមិនដែរទេមួយថ្ងៃនេះសិនណាវាមិនអីទេចាប់ស្អែកញ៉ាំគ្នាសិនស្អែកតែខ្ញុំអត់ទេណាក្នុងកំឡុងតែខ្ញុំធាត់ខ្ញុំចង់ស្គមខ្ញុំនឹកឃើញអូយបាញ់ធាត់អញ្ចឹងអត់ស្អាតទេហើយពេលខ្ញុំដែរខ្ញុំផ្ទៃពោះគ្រប់ខែខ្ញុំ63គីឡូខ្ញុំគិតថាអឺបាទធាត់អញ្ចឹងខោអាវមុននៅសល់ស្លៀកមិនកើតទៅធ្វើចំណាយលុយទិញខោអាវច្រើនលុយមុនយើងមិនមែនជាអ្នកថាអូយដល់រងថ្ងៃខោអាវមួយពាក់ម្ដងអញ្ចឹងទេលោកខោអាវម្ដងដល់ពាក់ខោអាវមួយកាផេម្ដងពាក់ប្រហែលកម្មវិធីតែពាក់រហូតតើឡើយទេពាក់ម្ដងឡាយបានតែម្ដងຕົកម្ដងຕົកម្ដងຕົកគ្រោះរោពេលឡាយប្រមូតខោអាវក៏មិនដាច់ទៅដែរយើងស្ដាយខោអាវយើងគិតថាអឺបើយើងធាត់អញ្ចឹងចុះខោអាវយើងពីមុនមកស្ដាយខោអាវពេញទូអញ្ចឹងការញ៉ាំរបស់យើងកាត់បន្ថយខ្ញុំដឹងថាវាជារឿងពិបាកនៅពេលដែលយើងផ្លាស់ប្ដូរទម្លាប់ដែលយើងធ្លាប់ញ៉ាំច្រើនផ្លាស់ប្ដូរទម្លាប់ដែលយើងធ្លាប់ញ៉ាំសាច់ផ្លាស់ប្ដូរទម្លាប់នៅពេលដែលយើងញុំចូលចិត្តញ៉ាំរបស់ខ្លាញ់ផ្លាស់ប្ដូរទម្លាប់នៅពេលដែលយើងចូលចិត្តញ៉ាំច្រើនមកញ៉ាំតិចវាពិបាកមែនប៉ុន្តែដូចខ្ញុំឧទាហរណ៍ក្នុងវគ្គមុនអញ្ចឹងបើវាពិបាកអញ្ចឹងមែនវាពិបាកនៅពេលដែលយើងចង់ស្គមយើងញ៉ាំតិចអូយវាពិបាកប៉ុន្តែយើងត្រូវដឹងថានៅពេលដែលយើងទៅនៅកន្លែងមួយទៅកន្លែងលូទឹកស្អុយសួរថាអ្នកនៅកន្លែងលូទឹកស្អុយនោះសួរគេស្អុយអត់គេនៅយូរយូរទៅគេអត់ស្អុយទេអាយើងទៅម្ដងអូអញឆ្ងល់អ្នកនៅនឹងចេះនៅកើតមកស្អុយឲ្យគ្រប់ចេះនៅកើតអួយដើរហាត់ចុះយើងនៅពេលដែលយើងសាក់ទៅនៅមើលនៅយូរយូរទៅវាស្មចឹងយើងក៏ដូចគ្នាបើសិនជាយើងចង់បានរៀងដល់តូចពិតប្រកបមែននៅពេលដែលយើងញ៉ាំថ្ងៃនេះតិចយើងកំណត់ថាមួយចានចកអើបបាក់អូយប់ឡើងដេកហេវអូហេវណាស្អីឡើងអូគ្មានកម្លាំងទេលោកអើយធ្វើអីកើតល្ងិតមុខណាខ្សោយធ្វើអីមិនកើតទេអូគិតថាខ្សោយធ្វើអីមិនកើតស្អីឡើងទៀតអូយមួយថ្ងៃទៀតសិនអត់បានគិតឃើញវាកោដៅតែបើថាយើងមិនអីទេយើងអាចត្រោទ្រួចញ៉ាំតិចទៅយើងនឹកឃើញសម័យពីរូបភាពដែលយើងចង់ស្អាតយើងចង់ស្គមប៉ុណ្ណឹងក៏មានជាបញ្ហាអ្នកនរគ្នាដែរឃើញអត់នៅពេលដែរយើងរត់ដល់ឃើញកូនរបស់យើងឆ្លងថ្នល់ឃើញកូនរបស់យើងឆ្លងថ្នល់យើងរត់អត់ពាកស្បែកជើងទេកាត់គ្រួពុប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 ទៅចាប់កូនពុបអូយកូនមានម្ដាយកូនមានម្ដាយជួយបាកូនទៅជួយបាឡាម៉ូតូបុកនេះកូនមិនវិញកូនមានម្ដាយឲ្យម៉ាក់រស់នៅម៉ាច់បាកូនអញ្ចឹងហ៎យកកូនមកអោបពឹបដល់ពេលមើលជើងខ្លួនឯងម៉ែដល់ពេលដើរមកគ្រូវិញដើរទឹបទៅអូយដើមរត់ទេបងយកស្បែកជើងឲ្យអូននេះអូនដើរកើតទេនេះឈឺជើងណាចុះសួរកំឡុងដល់ពេលរត់ទៅតែកំពុងតែពិបាកពីកូនផ្លាច់កូនម៉ូតូបុកសួរថាជើងឈឺអត់អត់ឈឺចុះក្នុងកំឡុងពេលដែលយើងចង់ផ្លាស់ប្ដូរក្នុងកំឡុងពេលដែលយើងតមអាហារវាពិបាកយើងចាប់ដើមញ៉ាំទៅដើម្បីកាពះយើងកាពះយើងប៉ណ្ណឹងល្មម
ស្អែកខាងស្អែកឡើងប៉ុណ្ណឹងយូរយូរទៅវានឹងទទួលបានអនេះជារបបអាហារញ៉ាំប្រចាំថ្ងៃរបស់យើងយូរយូរទៅស្អែកអាចដូចខ្ញុំអញ្ចឹងញ៉ាំតិចណាញ៉ាំតែមួយចប់ស្អែកដោយសារទម្លាប់ដែលយើងនឹងធាត់63គីឡូមួយម៉ែត្រ52សួរថាគីឡូ63នេះខ្មៅមកពេកខ្ញុំតែងថាអើយខ្មៅហើយធាត់ទៀតក៏ទៅអាវាក្រក់ប៉ុណ្ណាខ្មៅហើយធាត់ទៀតវាក្រក់ប៉ុណ្ណាតែយើងចង់ស្អាតហ៎យើងចង់ស្អាតយើងចង់ស្អាតយើងចង់ឃើញស្គមយើងញ៉ាំតិចយើងសម័យឃើញអើយអញទៅស្គមទៅអញស្លៀករ៉ូបក៏ទុយត្រៃអូយស្អាតយ៉ាងណាទៅនោះញ៉ាំតិចវាចាប់ដើមគ្រប់គ្រាន់ញ៉ាំលើក្រោយតិចញ៉ាំប៉ុណ្ណឹងតិចយើងនឹងឃើញរូបភាពដែលស្អាតហ្នឹងយូរយូរទៅវាគង់តែយើងធ្វើបានហើយយូរយូរទៅយើងគង់តែធ្វើបានយើងទទួលថាអូរបបអាហារហ្នឹងគឺរបបអាហារញ៉ាំប្រចាំថ្ងៃរបស់យើងតើយើងត្រូវញ៉ាំប៉ុណ្ណឹងតើខ្លាញ់អីអូមិនញ៉ាំនេះខ្លាញ់ឡើងទៅវាញ៉ាំខ្លាញ់នៅក្នុងរាងកាយខ្លាញ់បាក់ញ៉ាំខ្លាញ់យូរទៅយើងធាត់ពេកអ្នកនរគ្នាទៅប្រាប់ថាពេលយើងធាត់លើគីឡូយើងអត់សមនឹងរូបរាងរបស់យើងចាស់ទៅឈឺសន្លាក់ជង្គង់ជឿសារៈជង្គង់ហើយសពាកឈាមក៏ឡើងជាតិខ្លាញ់ក៏ឡើងយើងសាក់គិតពីចំណុចហ្នឹងមើលមិនថាអូខ្ញុំមិនចង់ស្អាតទេតែយើងចាប់ដើមស្រឡាញ់សុខភាពមើលពេលយើងចាប់ដើមស្រឡាញ់សុខភាពហើយយើងនឹងធ្វើទៅវារលូនតែបើយើងគិតថាចង់ផ្គាប់តាមមួយពេលពេលនេះយើងចង់គិតឃើញតែរយៈពេលខ្លីអូឆ្ងាញ់ចាំស្អែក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 អូខេអ៊ុយគ្រាន់តែរឿងស្គមហ្នឹងមកគេវិញឆ្ងាយម្ល៉េះសុខអ៊ីមចាសួស្តីអូនគាត់ដឹងស្គមសោះអ្នកគ្រូវិញឆ្ងាយម្ល៉េះប៉ុន្តែគ្រូអាចចង់ឲ្យយល់អូចបងខ្ញុំចង់ស្គមដែរប៉ុន្តែខ្ញុំប្រើឆ្នាំបាជីកណាត់បងខ្ញុំចង់ស្គមដែរប៉ុន្តែការខ្ញុំទៅសម្រាប់កូនខ្ញុំវាវាមិនមែនគ្រប់តកម្មនៃទាំងអស់ទេការប្រើឆ្នាំបាជីកណាត់វាអាចនឹងធាត់អូចបងខ្ញុំស្គមមិនដឹងបើពូខ្ញុំធាត់តែអញ្ចឹងចុះសាក់ឲ្យខុសពីគេមួយមើលដឹងរបៀបប្របាប៉ុន្តែសាអនុវត្តអនុវត្តអនុវត្តដូចថាអញ្ចឹងឲ្យបាន21ថ្ងៃទៅហាត់ប្រានទៅអីទៅអ្វីដែលយើងមិនពេញចិត្តណាយើងហាត់ប្រានអូយហាត់ប្រានហត់ណាឈឺដៃឈឺជើងយូរយូរទៅវានឹងបាត់ឈឺដៃឈឺជើងហើយចាក់ដោតញុំឲ្យអត់ចាក់ដោតណាអញ្ចឹងអត់អត់ដោតតាមណាទេមិននិយាយនិយាយនិយាយទៅក៏ដោតអោភាពបន្ទុកចិត្តខ្លួនឯងមកភាពភ័យខ្លាចអូភាពចាំសិនអើយដកធីចាំសិនហើយចាំរហូតអូចាំសិនចាំមានទូរស័ព្ទល្អនេះចាំឡាយវីដេអូដើម្បីមើលទៅស្អាតចាំសិនមានប្រដាប់ស្រូបសលេងនេះដើម្បីឡាយទៅឲ្យសើនិយាយកុំឲ្យឈឺកចាំសពបែបសពយ៉ាងអាការដែលចាំនេះចាំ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 លទ្ធផលនៅតែលទ្ធផលនៅដដែលអីក៏នៅដដែល live វីដេអូក៏នៅដដែលអាគេលក់ដាច់ក៏គេនៅតែលក់ដាច់ឯងនៅតែមិនដាច់នៅតែមិនដាច់ដដែលដដែលអញ្ចឹងពាក្យថាចាំសិន2ថ្ងៃនឹងទៅត្រូវកាត់ចោលអស់កាត់ចោលចង់ធ្វើអីចង់ live អីចេញមក live មកអូ live តើតផាត់មុខធ្វើសក់មានខោអាវស្អាតអូយបើអត់ចេះផាត់មុខផងទៅជាងផាត់ច្រើនផាត់ពេលមកដល់ផ្ទះទៀតអូយហត់អត់ឡើយសួរថាបើសិនយើងចង់ឡាយចេញមកមិនបាច់ប្រាស់ហាត់ផោច្រើនពេកទេចង់ឡាយចេញមកឡាយមកឡាយដោយមានក្តីសុខ
ឡាយដល់ភាពពេញចិត្តមិនអូនខ្ញុំចង់ឡាយឃើញគេឡាយលក់ដាច់ខ្ញុំចង់ឡាយលក់ដាច់ដូចគេដែរឡាយមានក្តីសុខអីអូខ្ញុំឃើញគេឡាយមានអ្នកមើលច្រើនខ្ញុំចង់ឡាយគេមានមើលច្រើនដែរពេលឡាយមានអ្នកមើលតិចអញឈប់ឡាយ61គីឡូឡើងឈួតណោះ61គីឡូមែនអីឡើងឈួតម៉ាប់ស្អាតបែបម៉ាប់ស្គមស្អាតបែបស្គមតែឃើញអត់អ្នកស្គមចង់ធាត់អូអាឃើញអ្នកស្គមស្គមអូយបើបានសាច់ប៉ុណ្ណឹងស្អាតប៉ុណ្ណាទេណោះស្អាតអាយឡូវវាស្គមពេកអឺបើមានដើមទ្រូងបន្តិចណាស់ស្អាតយ៉ាងណាទេណោះលេងលេងបើសិនយើងអាចធ្វើបានទេយើងទទួលស្គាល់ថាយើងខ្ជូតយើងឡាយមកយើងធាត់អត់មានណាគេថាអ៊ូជ្រូកចាក់ជ្រូកយកទៅខ្វាយសិនអត់មានណាថាអញ្ចឹងទេគាត់ថាយើងអត់ទទួលយករូបខ្លួនឯងបានតែប៉ុណ្ណឹងឯងយើងខ្លាចនឹងភ្នែកដែលគេមើលមកយើងអូយអត់ស្អាតសោះឡាយវីដេអូដែរលោកអើយឆ្ងល់ឡាយឲ្យអ្នកណាមើលនេះកំាប់ម៉ាប់ហើយចេះឡាយវីដេអូកើតនេះដែរមើលចេះលឿននេះសុភវិភីជំនាន់មួយនៅសៀមរាបអូគាត់ម៉ាប់គាត់ឡាយដែលមានភាពជឿជាក់របស់គាត់អូក៏រំផងគាត់ប្រម៉ូតអីវ៉ាន់ផងដល់ភាពជឿជាក់របស់គាត់គាត់ហាត់ប្រានគាត់ផងអីផងអីផងតែគាត់មានកោដដៅប៉ុន្តែគាត់ចាំស្គមចាំស្គមចាំឡាយអត់មានបានឡាយទេនៅនឹងឯងបបាត់ស្គមទៅមិនបានឡាយចុះបាត់ស្គមទៅមិនលក់មិនដាច់ចុះបាត់ស្គមទៅជីវិតមិននៅតែដដែលចុះបាត់ស្គមទៅចុះប្តីរបស់យើងកូនរបស់យើងមិននៅតែដដែលអត់នៅតែអត់ចុះមិនបាច់ចាំទេមិនបាច់ចាំចង់ធ្វើទៅធ្វើដោយភាពពេញចិត្តធ្វើដោយភាពសប្បាយចិត្តតើធ្វើអ្វីដែលក្តីស្រឡាញ់ដឹកមុខហើយលទ្ធផលក៏បានមកដែរក្តីស្រឡាញ់ដឹកមុខដូចគ្នាតែបើយើងធ្វើដើម្បីគ្រាន់តែថាអូយច្បាប់ស្រុកទាញណាឬក៏ការលក់ឲ្យដាច់ទៅតឡាយធ្វើដើម្បីបំពេញតទួលនីតិខ្ញុំឡាយណែតាពេលមេក្រុមថាអូនណាអូនអាយរងថ្ងៃមិនក៏កំងអីវ៉ាន់ជឺម្លេះបងខ្ញុំឡាយតាខ្ញុំផុសតាពេលមកអាយថាអញ្ចឹងបើភៀងមិនទិញឲ្យខ្ញុំធ្វើមិនហិចបើលុយនៅកប៉ាល់គេបើខ្ញុំនៅជាខ្ញុំទៅខំគេទិញខ្ញុំមិនហិចបងបងអាយចាំចេះថាមើលកុំឲ្យឡាយដើម្បីតែថាមានសិខអាងខ្ញុំធ្វើគ្រប់គ្រាន់ហើយតាខ្ញុំធ្វើគ្រប់មុខហើយតាធ្វើមិនហិចបើខ្ញុំលក់មិនដាច់នេះកុំអញ្ចឹងណាកុំធ្វើដើម្បីអញ្ចឹងកុំធ្វើដើម្បីតែមកគ្រប់មកគ្រប់កិច្ចបើធ្វើតែមកគ្រប់កិច្ចលទ្ធផលក៏បានតែមកគ្រប់កិច្ចដូចគ្នាឡាយហើយឡាយទៀតថ្ងៃនេះឡាយស្អែកឡាយស្អែកឡាយស្អែកឡាយយើងនឹងបង្កើតបានហ្វេនផ្ទាល់ខ្លួនមួយចាយតែឯងនឹងកំាប់ណាស់ទេចាយឯងស្អាតនឹងប៉ុណ្ណឹងស្អាតកំពស់ប៉ុណ្ណឹងអីប៉ុណ្ណឹងស្អាតគេច្រើនគេថាមនុស្សដែលមានគ្រូសាហើយធាត់តិចនឹងស្អាតមកទៅវាទៅលុកទៅលុនណាគួរស្លាញ់ដូចខ្ញុំអូយមើលទៅនៅក្នុងឡាយអូយមានសាច់មានឈាមគួរសមណាស់ចុះបើកាមេរ៉ាអញ្ចឹងឲ្យឈរអញ្ចឹងនេះឈ្ងល់ដែរមិនឲ្យឃើញគ្នាធាត់ហ្មងតែនៅក្រៅក៏មើលនៅក្រៅអូនស្គមអូនឯងថែរៀងម្លេះអូខ្ញុំថែអញ្ចឹងព្រោះខ្ញុំជាមនុស្សដែលស្មើអត់មានតកៀបើខ្ញុំឡើងដល់ទៅ7គីឡូ48ដេញស្អាតហើយស្មើរិញហ្មងពេលស្រកពេលទៅអាសាយអេសលមុំម៉ាលីកាំងពាក់ត្រូវតែទោះសេរីបន្តិចមិនត្រូវចង់ទៀតណាប្របាក់រោគក៏អាចទៀតអញ្ចឹងពីថ្ងៃនេះចាប់ពាក្យថា lesson ចាប់គាត់ចោអូយកូនខ្ញុំតូចចាំកូនខ្ញុំធំសិនចាំខ្ញុំលក់
ចាំកូនខ្ញុំថឹមច្បាស់កូនតន់ធំផងស្រួលបួលផងតងន់មួយទៀតអត់ទៀតនៅដដែលនៅដដែលចុះបងថ្ងៃណាមួយទៅបើយើងមិនជួយគ្នាជួយប្តីជាជីវិតជាប្តីប្រពន្ធមិនយើងកាត់មកជាជីវិតគូគឺដើម្បីបំពេញចំណុចខ្វះខាតរបស់គ្នាទៅវិញទៅមកយើងជួយគ្នាមកអូយបងប្តីបងលំបាកពេកហើយតែអូនជួយមិនកើតងារអូនរវល់មើលកូនបងសំទោសផងបងបងធ្វើប្តីអូនបងលំបាកពេកហើយរាប់រងតឯងហត់នឿយតឯងអូនជួយមិនកើតបងឥឡូវកូនវាលពឹសបងអើយកូនយើងលពឹសណាបងឯងឃើញស្រេចហើយអាបងក៏លពឹសអាប្អូនក៏លពឹសហេតុផលមួយទៀតដែលគ្រប់ត្រឲ្យយើងនៅតែ comfort zone ដែរអត់អាចឲ្យយើងចេញពីរង្វង់នឹងបានទេខ្ញុំនៅតែប៉ុណ្្នឹងហើយចុះឧទាហរណ៍ថាបើសិនជាប្តីរបស់យើងឈឺអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍មួយពាក្យថាថៅកែស្រីមួយម៉ាត់អ្នកនរអគ្នាចង់បានថៅកែស្រីបែបម៉េចអឺឧទាហរណ៍ងាយងាយស្រួលស្ដាប់គេថាប្តីបើកន្លែងគ្រឿងសំណង់មួយចុះប្តីបើកន្លែងគ្រឿងសំណង់មួយនៅពេលដែលបើកប្តីបើកគ្រឿងសំណង់កន្លែងគ្រឿងសំណង់មួយតកែប្រុសតកែស្រីអ្នកនៅកន្លែងហ្នឹងគេហៅតកែប្រុសតកែស្រីប៉ុន្តែយើងដែលជាមានឈ្មោះដែលថាងារជាតកែស្រីនេះនៅពេលដែលយើងហៅថាតកែស្រីប៉ុន្តែការងាររកស៊ីរបស់យើងយកដឹងទាំងអស់អូមិនដឹងក្បឿងម៉េចគ្រឿងសំណង់មិនដឹងអាខ្សាច់ហ្នឹងម៉េចមិនដឹងថាអាសម៉ង់អូតវាម៉េចអាណាតឡៃប៉ុន្មានអាណាវាធន់វាជាប់ឬឬក៏ម៉េចក៏រោបៀបម៉េចបៀបម៉េចបៀបម៉េចឡាបបោម៉េចយើងអត់ដឹងទាំងអស់ដូចស្អីលវលណារវល់នឹងមើលកូនរវល់នឹងចាត់ចែងការផ្ទះសំបានរវល់នឹងអីទៀតរវល់សម្បត្តិយ៉ាងមានរឿងមួយដូចហ្នឹងប្តីរបស់គាត់ស្លាប់ទៅអានេះក៏មានរឿងពិតពិតណាមិនមែនរឿងលេងទេនៅពេលដែលប្តីរបស់គាត់ស្លាប់ទៅគាត់ត្រូវកែស្រីដែរនៅពេលដែលគាត់ចាប់ផ្ដើមមកធ្វើការងារអត់ដឹងទាំងអស់អត់ដឹងទាំងអស់មិនដឹងថាណាម៉េចណាម៉េចទេលោកព្រះមិនដឹងសំងណាម៉េចអាណាតឡៃប៉ុន្មានអាណានំចូលមកពីណាទិញពីតាណាដឹកមកបៀបម៉េចតលាក់បៀបម៉េចប្រើកូនចៅអានេះម៉េចដឹកកន្លែងណាអ្នកណាចាពាក់ប៉ុន្មានអ្នកណាចាពាក់ប៉ុន្មានអ្នកនោះចាពាក់ប៉ុណ្ណេះប៉ុណ្ណោះអត់ដឹងអីទាំងអស់សួរថាពាក់តកែស្រីអញ្ចឹងបានមកសំឈ្មោះដែលគេហៅថាតកែស្រីទេតកែស្រីយើងបានងារមកដោយសារតែបានពីប្តីដោយសារប្តីជាតកែហ៎គេមិនហៅតកែប្រុសនោះតកែស្រីប៉ុន្តែបងស្រីម្នាក់ហ្នឹងនៅពេលដែរគាត់បរាជ័យមសាតកែស្រីនេះបដៅបរាជ័យមសានៅពេលដែលងាប់អស់អូយស្អីនេះមែននៅក្រៅកសាននៅពេលដែរយើងចាប់ផ្ដើមងើបឡើងវិញចាប់ផ្ដើមកសាងខ្លួនឯងឡើងវិញគេក៏ហៅថាតកែស្រីម្ដងទៀតតកែស្រីនឹងមានន័យខុសគ្នាដាច់ស្រឡះហ្មងពីមុនតកែស្រីដោយសារប្តីយើងជាតកែបន្ទាប់មកទៀតតកែស្រីដោយសារយើងជាអ្នកកាន់កាប់ដោយផ្ទាល់ដៃយើងនេះគិតមើលមើលចុះម្ដងថ្ងៃហ្នឹងមែនយើងអត់ព្រមប្រឡងអីសោះលវលអូខ្ជិលណាស់បងបងអញចាប់ចែងតែឯងតូនខ្ជិលចង់ដឹងចង់លើការងារបងឯងណាដាប់ទៅឈឺក្បាលវិញមុខមិនដឹងស្អីស្អីខ្លះទេអូនដាំបាយធ្វើម្ហូបមើលកូនបោសផ្ទះអីអីនឹងការងារអូនតែការងារបងបងធ្វើទៅអូនខ្ជិលចុះបើអត់ពីគាត់ទៅវាមិនវិញយើងមិនប្របាក់ឯងវាមិនមែនថាអូនប្រើច្បាប់ស្រុកទាញទៅឲ្យគិតអារឿងប្តីស្លាប់ចោលនោះទេ
ប៉ុន្តែគ្រាន់តែអ្នកនរអ្នកគ្នាគិតថាជីវិតយើងរាល់ថ្ងៃរស់នៅនេះកុំធ្វើអ្វីតែរវល់ទៅនឹងអានឹងចក្រានឹងពេកណាត្រូវមើលលោកខាងក្រៅខ្លះត្រូវជួយខ្លះត្រូវយល់ពីសង្គមខាងក្រៅខ្លះថាឥឡូវគេដល់ណាហើយរាល់ថ្ងៃជាលោកអីហើយជាលោកអនឡាញអីឲ្យយល់បាក់ប្តីធ្វើការងារអីក៏ឲ្យយល់ការងាររបស់ប្តីដែរឲ្យយល់មកនៅពេលអត់ពីគាត់ក៏យើងអាចជំនួសគាត់បានដែរនៅពេលអត់ពីគាត់អូនបងភឿមករោបងអានេះលក់អាម៉ាច់ខលទៅរហូតប្តីយូរទៅធុញអូយអញហើយសុំបីតែមកស៊ីការមិត្តភ័ក្តិឲ្យសុបាយម្ដងសុបាយមិនកើតទេប្រពន្ធអញគ្មានដឹងអីទេវ៉ាប្រពន្ធហែងណាការរាប់ឆ្នាំហើយនៅជាមួយគ្នារាប់ឆ្នាំឯងគ្រាន់ការងារប៉ុណ្ណឹងក៏មិនដឹងដែរចាំឈួរតែប្តីរហូតចាងាប់ហើយប្រពន្ធអញវិញអញលែងចោលអឺថ្ងៃណាមួយនឹកឃើញឃើញមិត្តភ័ក្តិខ្លួនឯងឃើញប្រពន្ធរបស់គេចេះជួយប្រពន្ធអញដូចមិនកើតសោះអឺនឹកឃើញពាក្យលែងចោលអ៊ូលែងចោលសិនតាមមិត្តកូនវិញមានអាគំនិតមួយទៀតមកវិញមានអាគំនិតមកមួយដូចប្តីមកនៅដូចប្តីអញ្ចឹងពីថ្ងៃនេះតទៅត្រូវកាត់ចោលអស់ខអាងតាំងប្រមាណត្រូវកាត់វាកវត់ចោលអស់មិនបាច់វានៅជាមួយយើងទេកាត់វាទៅមិនបាច់ស្រឡាញ់វាទេអាខអាងហ្នឹងចង់ឡាយវីដេអូអូយថ្ងៃនេះហត់ណាស់ចាំស្អែកចង់ឡាយវីដេអូអូយមិនដឹងនិយាយពីអីទេនេះនិយាយទៅខ្លាចនិយាយមិនល្អនិយាយទៅខ្លាចគេសើចសពបែបសពយ៉ាងកាត់វាកវត់ចោលឲ្យអស់ធ្វើការថ្ងៃនឹងឲ្យល្អបំផុតចង់ធ្វើអីធ្វើនឹងណាចង់ថតវីដេអូអូថតវីដេអូពិបាកថតវីដេអូខ្ញុំទទួលស្គាល់ថាវាពិបាកជាងការឡាយវីដេអូអ្នកខ្លះយល់ច្រឡំថាថតវីដេអូស្រួលថតវីដេអូស្រួលណាស់មានអ្នកមើលផងថតហើយថតវាទៅប៉ុន្តែនៅពេលដែលនិយាយខុសថតសារថ្មីថតសារថ្មីថតសារថ្មីត្រង់តែបានឡាយត្រូវត្រង់ត្របាត់មកថតត្រូវត្រង់បានរូបផុសជូនកាខ្ញុំលឹងបងម្នាក់អត់បញ្ចេញឈ្មោះហ៎គាត់ថាអូនអើយបងធ្វើខ្លួនតាំងពីព្រឹកហូតដល់ថ្ងៃត្រង់បាយថ្ងៃហើយល្ងាចទៀតបានថតវីដេអូបានមួយត្រូវឯងយូរតែអញខ្ជិលថតអញខ្ជិលថតផុសទៅក៏មិនឃើញមានអ្នកមើលប្រមាណថតផុសទៅក៏មិនឃើញមានអ្នកទិញអីផងនៅដដែលដែរណាយើងអត់ប្រោកអភិវឌ្ឍខ្លួនឯងអភិវឌ្ឍទៅអូមិនដឹងអីពិបាកយូយូយូទៅអូយស្រួលនឹងថតវីដេអូថតតាមប្រិតខ្ញុំមិនមែនថាថតវីដេអូតែ2-3ដងបានវីដេអូមួយបើពីមុនអីតែមើលទូរស័ព្ទម៉ែចង់20-30ដងតែរំដល់បានវីដេអូមួយអញនិយាយដល់មកកំភ្លុះអាចុងក្រោយខុសបន្តិចទៅអឺសារថ្មីសារថ្មីសារថ្មីតើលើទេចាំងច្រើន5ដងតែ3ដងអីអស់ហើយបានវីដេអូមួយហើយបានវីដេអូមួយហើយមួយទៀតបន្ទាប់ពីពាក្យចាំសិនហើយទៀតភាពស្ទាក់ស្ទើរអានឹងគឺសិតតាជាអន្លង់នៅការគិតទាំងអស់ហ្មងភាពស្ទាក់ស្ទើរតែមានភាពស្ទាក់ស្ទើរមួយអឺអញហើយទៅឬនៅណោះទៅឬនៅចង់ទៅនិតិខួរក្បាលមួយអេកុំទៅឧធថាទៅសិក្ខាសាលាចុះអូចិត្តមួយអូចង់ទៅសិក្ខាសាលាលោកគេថាទៅសិក្ខាសាលាប្រាប់ដោជីវិតចង់ទៅណាចិត្តមួយទៀតមកវឹក111ដុល្លារណាច្រើនណាស់ណា
គិតមើលម្ដងទៀត111ដុល្លារចុះបញ្ចូល111ដុល្លារទៅឲ្យកូនរៀនបានប្រហែលខែគិតមើលមើលចុះបញ្ចូល111ដុល្លារទុកចាយបានប្រហែលគិតអាមួយទៀតអូយខ្ញុំចង់ទៅសិក្ខាសាលាដើម្បីផ្លាស់ប្ដូរកំឲ្យជីវិតនៅតែដដែលទៅយោធាមពលហើយអើយកុំទៅអញឃើញទៅសិក្ខាសាលាទៅតរំហ្នឹងគ្មានបានប្រយោជន៍ស្អីទេគេបោកទេមនោគមគេទេកុំទៅអឺអានោះភាពសិស្តើនៅពេលដែរមនុស្សពីរនាក់ចាប់បានប្រឆាំងគ្នាអាមួយចង់ទៅអាមួយចង់នៅដល់ពេលអាចង់ទៅនេះហេតុផលតិចពេកអាមិនចង់ហេតុផលច្រើនពេកមកស្គ្រោបអឺមិនបាច់ទៅទេអត់ទៅទៀតអត់បានទទួលផ្លាស់ប្ដូរជីវិតនៅពេលដែលថ្ងៃមួយទៅអូយបើដឹងថាទៅសិក្ខាសាលាអញ្ចឹងអញទៅតាំងបយូរណាអូស្ដាយពេលហ្នឹងនេះស្ដាយមហាសែនស្ដាយស្ដាយមហាសែនស្ដាយបើសិនតែបានទៅតាំងពីមុនមិនដឹងជីវិតដល់ណាហើយទេអានឹងគឺភាព sister បើភាព sister អ្នកនរគ្នាព្រមស្ដាប់នៅក្នុងនៅជំនីរបស់យើងដែលទៀមទាអ្នកនរគ្នាធ្វើតាមអត់អត់ខុសទេប៉ុន្តែភាគច្រើនមនុស្សយើងអត់ចេះស្ដាប់តាយើងអត់ចេះស្ដាប់ណាគេប្រាប់ដែរប៉ុន្តែយើងអូអានេះមកស្គប់ស្អាតដូចយើងថាអូចង់ភ្ញាក់ពីកេងពីព្រលឹមភ្ញាក់ឡើងដើម្បីហាត់ប្រាណព្រោះឥឡូវវាធាត់ណាចង់ហាត់ប្រាណពេលនេះអូយហាត់ប្រាណឯទេឈឺខ្លួនណាអូយហាត់ប្រាណទៅក៏មិនស្គមណាក៏ហាត់ប្រាណទៅកេងតិចតិចទៅកេងទៅស្រួលណាយើងស្ដាប់តាមអភិបដែលស្រួលអូកេងស្រួលមែនដល់ពេលភ្ញាក់ឡើងរយៈពេល24ម៉ោងដូចគ្នាអាគេអ្នកភ្ញាក់ពីព្រលឹមគេបានអីហាត់ប្រាណខីច្បាប់ស្រុបទៀងគេបានរាំអូរាំនឹងចេះតិចបត់រាំគេបានអីគេបានមុតដឹកធ្វើខ្លួនស្អាតបញ្ជូនកូនទៅរៀនឯងវិញទៅធ្វើការអត់ទាន់ទាន់ម៉ោងផងទៅធ្វើការអត់ទាន់ទាន់ម៉ោងផង24ម៉ោងដូចគ្នាភ្ញាក់ពីព្រលឹមដូចគ្នាគេគ្រាន់តែភ្ញាក់ពីព្រលឹមពុបការងាររបស់គេបានមិនចេះតិចបានលាងចានបានធ្វើម្ហូបទុកឲ្យប្តីបានជូនកូនទៅសាលាបានហាត់ប្រាណបានរាំបានភ្លេចុះយើងភ្ញាក់ឡើងងូតទឹកទៅរៀនអត់ទៅធ្វើការងូតទឹកទៅធ្វើការភាពសិស្សទៅគឺអញ្ចឹងបើយើងជាមនុស្សដែលមានចិត្តលះអីក៏ដោយគាត់អាចមកខ្វាំងខៀតយើងបានចង់ទៅសិក្ខាសាលាអញត្រូវទៅដល់ពេលថ្ងៃទៅពឹបកូនឈឺចង់ទៅណាតែកូនឈឺទៅនេះគ្រូ HD ក៏ថាចឹងកូនគាត់ឈឺប្តីមើលទៅប្តីខ្ញុំទៅហើយបើសិនជាយើងជំនះដឹងថាពេលខ្លះការជំនះបើយើងធ្វើឲ្យប៉ះពាល់ដល់ណាអារម្មណ៍របស់ប្តីតែបើសិនយើងអត់ជំនះថ្ងៃនឹងទេបើយើងអត់ជំនះថ្ងៃនឹងទេលើក្រោយទៀតអានឹងគឺគ្រាន់តែចក្រវាលមកពិសោធន៍យើងនេះថាយើងនេះពិតជាចង់ទៅសិក្ខាសាលាដោយពិតប្រាកដឬក៏គ្រាន់តែមកចង់សំឡាងដែរតែថ្នល់ជាតិពាក់មានអីចេញងាយលៃនរគ្នាតែថាអូយបងនេះនិយាយអាក្រក់ម្ល៉េះសាក់ថ្នល់ជាតិថ្នល់ស្រួយណាអូវាធំវាចឹងភាព sister វាបង្ហាញកំណត់មកកភាព sister ដូចគ្នាបើសិនជាអ្នកនរគ្នាគិតថាអូយខ្ញុំចង់លក់ផលិតផលអនឡាញនេះចង់លក់ផលិតផលរួយ infinity ឃើញគេនេះលក់គេផ្លាស់ប្ដូរជីវិតគេមានបានជីវភាពគេធូរធារចង់ដូចគេដែរតែមួយទៀតហើយអត់ស្អាតទេណាហើយមិនមែនស្អាតដូចគេទេណាហើយអត់ចេះនិយាយទៀតអត់ចេះឡាយវីដេអូទៀតហើយកូនតូចទៀតហើយការងារច្រើនទៀតហើយបើគេកំងអីវ៉ាន់បានណាដឹកឲ្យនោះអឺមិនបាច់លក់
នៅពេលដែលចាប់ដើម scroll Facebook ពឹបអឺឃើញអឺអាមួយនេះពីមុនលក់ផលិតផល Royal Infinity ដែរឥឡូវវាឈប់លក់ណោះបើវាឈប់លក់បែបលក់មិនដាច់ទៅដឹងមកទៅនៅពេលដែលយើងសម្រេចចិត្តបែបណាចក្រវាលនឹងប្រទៀនរឿងនឹងឲ្យយើងមើលឃើញថាអឺការសម្រេចចិត្តរបស់យើងគឺពិតជាត្រឹមត្រូវប៉ុន្តែបើសិនយើងសម្រេចចិត្តថាលក់យើងបើក Facebook ពេចបើពេចបើក Facebook បាច់បើក Facebook បាច់ scroll scroll មើលថ្ងៃនេះកូនក្រុមចូល5នាក់អូសប្បាយចិត្តណាស់ថ្ងៃនេះ10000ដុល្លារចូលអូយ10000ដុល្លារអ្នកនំទៀតអូថ្ងៃនេះប្រហែល15000ដុល្លារងើខុយវ៉ាន់គេចេញដង្កាត់ដង្កែអរគុណខ្លាំងណាស់សម្រាប់ការជឿជាក់មកលើផលិតផល Royal Infinity ក៏ដូចជាជឿជាក់លើម្នាក់នេះអូឃើញគេលក់ដាច់តាចាប់ដើមចូលផ្លុកអញ្ចឹងមិនថានៅពេលដែលយើងមានភាពស្ទាក់ស្ទើរនៅពេលដែលយើងមានភាពស្ទាក់ស្ទើរពុបភាពស្ទាក់ស្ទើរចេញមកហើយយើងសម្រាប់ចិត្តបែបណាការ scroll បាត់ពិសោធន៍ជួបមកឲ្យយើងឃើញអញ្ចឹងឲ្យយើងឃើញអញ្ចឹងមកអូអញសម្រាប់ចិត្តអត់ខុសតាប៉ុន្តែនៅពេលដល់ថ្ងៃមួយពុបអាគេទៅអស់ហើយណាអាឯងនៅទៅនៅអូយអញស្ដាយក្រោយហ្នឹងកាលមុនអញចង់លក់ដែរប៉ុន្តែអញអត់ហ៊ានលក់ឥឡូវមកគេឃើញលក់ដាច់អស់អានឹងដល់ប្រហែលខែប្រហែលឆ្នាំក្រោយមកហើយហើយបានយើងឃើញអញ្ចឹងអញ្ចឹងបានថាភាពសិះសើបើអ្នកនរគ្នាអត់ជំនះវាទេអត់សម្រេចចិត្តខាងអវិជ្ជមានទេអត់ខាងវិជ្ជមានទេអវិជ្ជមាននឹងចូលមកសង្គ្រោបឲ្យជាប់មកសង្គ្រោបយើងជាប់អត់ឲ្យយើងទៅណាអញ្ចឹងបានថាការដែលជំនះការដែលគិតរឿងថាយើងអាចធ្វើបានយើងទៅយើងក៏បានឃើញលទ្ធផលនៃការទៅរបស់យើងដែរអ្នកនរគ្នាសាកគិតមើលទៅសាកសម័យឃើញខ្លួនឯងដូចខ្ញុំកាលតែខ្ញុំសម្រេចចិត្តចូលលក់រួយចឹងខ្ញុំសម្រេចចិត្តមិនចង់លក់ខ្ញុំពីមុនមកខ្ញុំមិនមែនថាអត់ចង់លក់ផលិតផលអនឡាញទេខ្ញុំជាអ្នកចូលចិត្តប្រើផលិតផលអ្នកដែលថារៀនមួយខ្ញុំដឹងហើយអូខ្លួនឯងអត់មានទេខ្លួនឯងក្រទេប៉ុន្តែផលិតផលឯងរបស់ថោកអត់ចេះប្រើទេចេះប្រើតែរបស់ថ្លៃថ្លៃចេះប្រើតែរបស់ថ្លៃឯងគ្រឿងមេអាប់អីគ្រឿងអារឿងធ្វើខ្លួនប្រេនណាក៏ខ្ញុំស្គាល់ដែរស្គាល់ទាំងអស់ចុះប្រាតែម្ដងដោប្រាតែម្ដងដោប្រាតែម្ដងដោឃើញគេផ្សាក់នេះល្អអញទៅប្រានេះស្គាល់ទាំងអស់យូយូទៅអ្នកទិញនេះឆាតទិញអ្នកលក់ផលិតផលស្គាល់ទាំងអស់អាអ្នកលក់ផលិតផលអត់ស្គាល់ប៉ិនយើងផងអឺអញមិនស្អាញ់លក់ផលិតផលនឹងល្អយ៉ាងណាទេ scroll Facebook ពឹបឃើញគេកំងអីវ៉ាន់អត់យកផងហ្នឹងមើលគេ cancel អីវ៉ាន់គេកំងអីវ៉ាន់ឲ្យ cancel អញ្ចឹងបើកទៀតពឹបអូយឃើញអត់គេឆ្លោះគ្នាតាម online ហ៎មេក្រុមកូនក្រុមគេឆ្លោះគ្នាអូយអញចង់ឆ្លោះគ្នាអញ្ចឹងទេកន្លែងការងារឲ្យមកឆ្លោះគ្នារឿងចឹងទេអូមិនលក់ទេមិនលក់ទេអូយដាក់អីវ៉ាន់ឡានវាអត់ផ្ញើទៅត្រូវកោដដៅព្រោះវាខុសកោដដៅម៉ូតូដុបបោកឬក៏ឡានក្រុងឬក៏ឡានតាក់ស៊ីបោកអូយសងអីវ៉ាន់ភ្ញៀវចំណេញបានបន្តិចសោះខាតសម្រាប់ស្រាំងវាឃើញបែបនេះវាឲ្យយើងឃើញបែបនេះដែលជំរុញឱកាសសម្រាប់ចិត្តរបស់យើងត្រូវដាក់ត្រូវក្នុងនៃខុសដាក់ត្រូវក្នុងនៃត្រូវពីមុនខ្ញុំធ្លាប់កំសម្រេចចិត្តចង់អញ្ចឹងប៉ុន្តែនៅពេលដែលយើងអត់ចង់បើក Facebook មកឃើញអត់ចង់អត់ចង់ឲ្យទៀតនៅពេលដែលលក់ផលិតផលពឹបអ្នកទិញនិងអ្នកលក់ឆ្លោះគ្នាផលិតផលបងឯងគេតែបាត់មុនបាត់មុនបាត់មុខបាត់មុនបាត់ជាន់ខ្ញុំប្រើយូរទៅមុខខ្ញុំលើសដើមគេប្តឹងអូយអញហើយជួបបើប្រើទៅនេះគេប្រើមិនត្រូវទៅនេះអញគិតមិនទៅណោះវាខឹងសបែបសបយ៉ាងវាខឹងដល់ព័ត៌មានដែលគ្រប់គ្រងឲ្យយើងនេះ
សម្រាប់ចិត្តថាអឺអញសម្រាប់ចិត្តនឹងត្រូវចឹងតែដល់ខ្ញុំសង្កេតមកខ្លួនឯងទៅប៉ុន្តែដល់ពេលដែលខ្ញុំសម្រាប់ចិត្តចូលលក់ផលិតផលរួចពឹបឃើញ feedback អូយសូមអរគុណដល់ផលិតផលរួច Infinity ដែលធ្វើឲ្យមុខខ្ញុំស្អាតអូយអញមកបានលក់ទៅអតិជនអញប្រើទៅស្អាតចុះអញមិនដឹងសុខចិត្តប៉ុណ្ណឹងណាទេគេមាន feedback មុនប្រើនិងក្រោយប្រើអូយអញប្រើខ្លួនឯងសិនប្រើហើយចង់និយាយថាពេលប្រើអាភាពជឿជាក់សំខាន់ណាស់អ្នកនរអស់គ្នាអាពេលដែលកំពុងតែប្រើអត់ទាន់មកអត់ទាន់ស្អាតប៉ុន្មានទេប៉ុន្តែយើងជឿជាក់លើម៉ែរួយជឿជាក់លើម្ចាស់ក្រុមហ៊ុនអូនៅពេលដែលជឿជាក់ទោះប្រើមិនទាន់ស្អាតអ្នកនរអស់គ្នាដឹងថាអតិជនគេប្រើតែប្រហែលថាខ្ញុំប្រើតាំងពីខែ6ដល់ខែ11បើខ្ញុំចាប់ដើមមកខ្ញុំស្អាតបញ្ហារហូតមិនបាត់មុនហ្មងទេចេញមុនរហូតតែមុខយើងអត់ទាន់ស្អាតប៉ុន្មានទេព្រោះថាប្រើទៅមុខយើងវាកាត់បន្ថយពួកអស្ចារ្យមុខយើងវាបញ្ហាយូរឆ្នាំហើយតាំងពីខ្ញុំសម្រាប់មីអូនមកខ្ញុំជួលលក់ផលិតផលនឹងដូចជាមកគូបលើហើយមកគូបជាងហើយអញ្ចឹងតាំងពីសម្រាប់មកមួយឆ្នាំជាងដែលបញ្ហានៅលើមុខរបស់ខ្ញុំបញ្ហានៅលើមុខរបស់យើងជួបបានមួយឆ្នាំលើហើយយើងប្រើផលិតផលប្រហែលខែបានចង់បានផលណោះនេះខ្លះផលិតមុខមានបញ្ហានឹងរាប់ខែរាប់ឆ្នាំប្រើមួយថ្ងៃពីរថ្ងៃបីថ្ងៃអូយបងប្រើទៅមិនឃើញបានផលអីផងប្រើទៅមុខខ្ញុំនៅតែដាល់បានផលដែរបានផលតិចបងចាចូលមុខបងប្រហែលឆ្នាំហើយ5 6ឆ្នាំហើយអូយបងបើ5 6ឆ្នាំហើយមុខយើងនេះក៏វាត្រូវការពេលយូរដូចគ្នាចុះបើបងអន្ទះសាអញ្ចឹងបើបងប្រើហ្នឹងមិនត្រូវចុះបើបងប្រើផលិតផលផ្សេងប្រើមិនទាន់បានផលផលិតផលរបស់បងដូថ្ងៃណាបងបោកស្អាតដូចគេបងប្រើយូរយូរទៅបងនឹងអស់ទំនុកចិត្តលើផលិតផលអនឡាញបងនឹងមានពាក្យថាហើយផលិតផលតាមអនឡាញគ្មានអាណាល្អទេគួយបានតែនិយាយល្អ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 អញប្រើគ្មានឃើញខ្មោចទេមកអញនៅតែប៉ុណ្ណឹងមានអតិថិជនជាច្រើនដែលប្រើផលិតផលរួយ Infinity ប្រើម្ដងហើយងាកមកប្រើម្ដងទៀតនៅពេលដែលគាត់ប្រើហើយគាត់អត់ទាន់បានឃើញជាលទ្ធផលគាត់ឈប់ប្រើគាត់ទៅប្រើផលិតផលគេអស់ចិត្តអូនបងដាក់ចិត្តហើយថាប្រើផលិតផលឯងទោះជាមិនស្អាតមិនបងទៅប្រើទោះតែស្អាតនៅពេលដែលភាពជឿជាក់មកពឹបគាត់ប្រើទោះតែគាត់ទទួលបានលទ្ធផលជាទីគាត់ចិត្តគាត់ប្រើបានឃើញលទ្ធផលជាទីគាត់គាត់នឹងកសាអ៊ូយអូនស្ដាយដល់ឡើយកាលហ្នឹងបើសិនតែបងជឿអូនឯងជឿថាប្រើទៅអូនប្រើទៅបងតិចទៀតទៅស្អាតហើយវាអញ្ចឹងឯងដំណាក់កាលបោះវាបើបងមានមុនកក់សាច់វាមិនត្រូវបញ្ចេញឲ្យបងតែអស់មុនកក់សាច់ចេញឲ្យវាស្អាតហើយមុនកក់សាច់បញ្ចេញដើម្បីអីដើម្បីឲ្យមុខយើងរលោងចេះនេះចុះបើមុខយើងពុកក្រោមស្បែកបងមើលទៅរលោងដូចគេអត់ទេបងបើសិនតែបងជឿអូនតាំងពីយូរមកបងស្អាតហើយបើសិនតែបងជឿអូនតាំងពីយូរបងមិនអស់លុយច្រើនអញ្ចឹងទេប៉ុន្តែពេលវេលាមិនស័ក្តិសមពេលវេលាឲ្យស័ក្តិសមឲ្យបងទាន់ស្អាតពេលប្រាហើយខ្លាចជាតំណាងចាយចាយភាពជឿជាក់មានពេញខ្លួនការណែនាំភ្ញៀវមានពេញខ្លួនរឿងអីដែលថាលក់បាននោះលក់ដបងពឹបអូមើលមិនមកទេនេះអូជាមួយម៉ោងហ្នឹងឡាយបានយូរម្លេះភាពជឿជាក់អញ្ចឹងបានថាភាពស្ទាក់ស្ទើរគឺរឿងសំខាន់មែនទែនហ្មងបើការគិតរបស់អ្នកនរអគ្នាមានភាពលោភហើយអ្នកនរអគ្នាសម្រាប់ចិត្តអីក៏អត់ត្រូវដែរទៅខុស
ការសម្រេចចិត្តបែបណាបទពិសោធន៍របស់យើងនឹងឲ្យយើងជួបរឿងបែបណាដែលគ្រប់គ្រងយើងថាយើងសម្រេចចិត្តពិតជាត្រឹមត្រូវសម្រេចចិត្តពិតជាត្រឹមត្រូវដល់ដំណាក់កាលមួយដែលអូมันត្រឹមត្រូវទេมันត្រឹមទៅទេចង់ណាអញ្ចឹងអន្លង់នៃការគិតរបស់យើងគឺវាមានប៉ុណ្ណឹងចំណុចពោះមួយម៉ោងជាងហើយបន្តទៅមុខទៀតក៏វាយូរដែរអ្នកចូលមើលពីក្រោយបងវីដេអូបងយូរណាស់ហើយបងចាស់សុស្ដីកុំឯងវីដេអូបងយូរណាស់អូចង់សើចអន្លង់នៃការគិតគឺវាមានបែបហ្នឹងវាមានមិនអ្នកដែលថាតបទៅចូលមកទៅមើលពីមុខវិញមិនដឹងថាវាមានអាមិនអុយបងចេះតែថាចេះតែនិយាយហ្នឹងនិយាយបានតែបន្តិចអូខេស្ដាប់ក៏ឈប់និយាយទៅអឺចុះបើអ្នកគេមើលយូរហើយគេស្ដាប់ទៅអ៊ូបងធុញបងអើយបានហើយបានហើយមកមកមកនេះទីហើយហើយជិះបូបចង់រំផងហើយជិះមកមកជិះកន្លះបាត់ឡាយណាអត់ដឹងថាហត់អីបន្តិចអត់ដឹងថាចង់ឲ្យខ្ញុំស្អប់តែខ្ញុំឡាយវីដេអូអញ្ចឹងហ្នឹងតែឡាយហាក់ដែរចង់ចេញឯងចង់ទៅនៅនឹងចង់ទៅឈរនិយាយនៅនឹងវាយូរប្រហែលគាត់ខ្វល់ទៅចង់ទៅឈរនិយាយហ្នឹងដល់ម៉េចអញ្ចឹងបានថាធ្វើដល់ក្តីស្រឡាញ់ធ្វើដល់ចង់ឡាយចង់ឡាយវីដេអូណាមែនតាខ្ញុំមកអាឡាយវីដេអូចង់ហ្មងឲ្យតែមានពេលមានពេលអញឲ្យរំលងទៅឡាយឡាយមកក្រោយគេនឹងហ្មងហ្នឹងហើយមកក្រោយគេដឹងថាកំហេញមកក្រោយគេប៉ុន្តែវាត្រូវបញ្ចប់ហើយចង់អន្លងការគិតគឺវាមានចំណុចទាំងអស់ហ្នឹងទី1គឺអប្រមយកទទួលគំនិតថ្មីមួយទៀតទទួលយកគំនិតថ្មីដឹងថាត្រូវដែរប៉ុន្តែភាពមិនទុកចិត្តលើខ្លួនឯងមួយទៀតគឺលេះហើយគឺភាពសៀកសើគឺវាមាន4នឹងមាន4នឹងយកទៅមើលឆែកមើលតើខ្លួនឯងនៅចំណុចណាបើសិននៅអាភាពមានភាពជឿមិនអីទេប៉ុន្តែបើនៅអាភាពមិនទាន់ជឿនេះមិនទទួលយកគំនិតថ្មីវិញគឺនៅពេលវេលាយូរណាតម្រាំតែបានតាមគេតាន់អត់ធុញទេបងឃើញបងសិក្ខាសាលាសក់វែងអូអូនតើបងឥឡូវសក់ខ្លីហ៎គេថាអញ្ចឹងបងបងអញធ្វើសក់ខ្លីអញ្ចឹងឲ្យស្អាតហ្វែនប្រាប់ពាក្យចានគំធូនទាំងបើអូនអញឃើញបងពីមុនវិញអីតើមើសក់បងនៅផ្ទះបើរាប់ជាសក់វែងចង់20 30ម៉ូតដឹងមកសក់ខ្លីអញ្ចឹងតិចមកតែលើទេឡាយសក់ខ្លីទេសក់ខ្លីអញ្ចឹងទៅពាក្យសក់ខ្លីអញ្ចឹងក៏សឹកអស់លុយដែរពីមុនណៃអូសក់ចង់អាវែងមិនចង់អាខ្លីមិនចង់អាមិនក៏មានដែរសក់អូដូររាល់ថ្ងៃដូរគ្រប់ម៉ូតដូរគ្រប់ពណ៌ប៉ុន្តែដោយសារតែមានការផ្ដល់ជាមតិយោបល់ហាក់គប់សំនឹងយើងស្រឡាញ់សក់ខ្លីដែរអញ្ចឹងក៏អូខេតាំងពីទៅហុងកុងពេលទៅហុងកុងហ្នឹងពាក្យសក់ខ្លីមកវិញគេអត់ចង់ឲ្យចេញមកគេថាយើងមិនមែនចេញមកគេមើលផាសពតពឹបមើលមនុស្សភ្លឹបមើលចុះមើលឡើងញាក់ឆ្វេងញាក់ស្ដាំលើកសក់លើកសក់ឲ្យគេមើលសួរឈ្មោះសួរថ្ងៃខែចាំកណាត់បានគេឲ្យទៅទៅមកកន្លែងទៀតអញ្ចឹងទេណាឈោឈោចុះស្លៀកពាក់អានបៀបស្បែកជើងកវែងហើយស្លៀកអានបៀបដូចនៅហុងកុងដូចអាមេរិកអញ្ចឹងអ្នកនៅនឹងថាឈោស្រួលប្រយ័ត្នគេថាអាមេរិកគេលើកដាក់ឡានបានសក់មកមិនមើលទេអូនច្រើនណាស់
សុបីតអ្នកដែលនៅចិត្តហាងហ្នឹងគេសួរថាបងប្អូនស្រីបងឯងស្អាតម្ល៉េះឃើញបងមកធ្វើការបោះធ្វើខ្លួនទៅយើងទៅធ្វើការមិនដាណាទៅពាករមភ្នែកអញ្ចឹងពាកតបកភ្នែកគូចិញ្ចើមគេយកຕົកជាមកផាត់ក្លัวមិនដែរទេមិនដែរនឹងធ្វើធម្មតាបងប្អូនស្រីបងឯងស្អាតម៉ែអួយឯងមានប្អូនស្រីទៀតប្អូនស្រីបងឯងសក់ខ្លីបងឯងនិងប្អូនស្រីបងឯងខុសគ្នាឆ្ងាយប្អូនស្រីបងឯងស៊ីស៊ីបងឯងនៅសភាពបងឯងនៅសភាពការពិតមនុស្សតែមួយហ្នឹងអូនអត់តាហ៊ាននិយាយអីទេខ្មាស់គេអត់និយាយអីទេតើបថ្ងៃមួយមិនគាត់សួរចាហាកាប់ពិតបងឯងតែមួយហ្នឹងហ្នឹងហើយតែមួយតាខ្វះមួយធ្វើខ្លួនមួយធ្វើខ្លួនបើអ្នកមកទិញផលិតផលវិញអើយតាំងពីមកទិញជួបម្ចាស់ហាងតែម្ដងគត់មកលើក្រោយមិនដែរជួបទេឯងនឹងពូនតង្គុយរៀបវិវាន់គេឃើញតែមិនដែរគេអត់ស្គាល់ចាំអូយកុំនិយាយលេងចាំពេកបានហើយអរគុណច្រើនអរគុណមែនតើអរគុណអ្នកទាំងអស់គ្នាដែលតែងតែគាំទ្រការ live វីដេអូមីនីអរគុណសម្រាប់ការ live អរគុណសម្រាប់ការ share អរគុណសម្រាប់ការ comment អរគុណសម្រាប់ការចូលចិត្តអរគុណសូមប្រាប់ពេលវេលារបស់អ្នកទាំងអស់គ្នាឲ្យមានតម្លៃជាទីបំផុតសូមប្រាប់ពេលវេលាកុំមោទនភាពនិងភាពរវល់ត្រូវមោទនភាពនិងភាពមានបាននិងលទ្ធផលសួរថាលទ្ធផលរបស់យើងឯនេះទទួលបានអីខ្លះហើយនៅបានហាត់ប្រាណនៅបានសប្បាយរីករាយនៅបានធ្វើល្អចំពោះគ្រួសារនៅបានធ្វើល្អចំពោះកូននៅថ្ងៃនេះបានលក់ផលិតផលនៅបានផុសនៅបានឡាយនៅទៅតែឆែកមើលខ្លួនឯងថាលទ្ធផលថ្ងៃនេះបានអីខ្លះឬក៏លទ្ធផលថ្ងៃនេះបានថាចក្រានណាដោះឆ្នាំប្តីនៅជាប្តីកូននៅជាកូនបោកខោអាវអាភិបរីករាយក៏មានភាពផ្អែមល្ហែមក៏មានចឹងទៅធ្វើសាថ្មីធ្វើមួយថ្ងៃនេះពេលយប់ឡើងត្រូវដេកគិតមើលខ្លួនឯងថារាល់ថ្ងៃឯងបានធ្វើថ្ងៃនេះថ្ងៃនេះបានធ្វើអីល្អខ្លះហើយបើខ្ញុំហ្មងព្រឹកឡើងពេលខ្ញុំមុនចូលគេងខ្ញុំធ្វើអីខ្លះអូថ្ងៃនេះធ្វើអីខ្លះបានអីខ្លះណោះបានប្រវល់កងខ្ញុំជិះប្រវល់កងបានប្រវល់កងហើយបានរាំបានរាំហើយបានជួងកូនទៅសាលាបានជួយប្តីបានអីទៀតអុយបានផលអីវ៉ាន់បានឲ្យវីដេអូបានអីទៀតយើងគិតមើលតើអ្វីទៀតដែលជាចំណុចខ្វះខាតរបស់យើងចឹងតែបំពេញនឹងតែបំពេញកន្លែងហ្នឹងណាក៏មិនដឹងអីសោះមិនដឹងថាខ្លួនឯងល្អអីសោះអត់អភិវឌ្ឍខ្លួនឯងចេញទេនៅតែដដែលនឹងឯងអរគុណមែនតើអរគុណសម្រាប់ការឆ្លងចិត្តជូនពរអ្នកទាំងអស់គ្នាកាន់តែរីកចម្រើនជាងនេះ